អានេះបើកឬក៏បិទអានេះអមៃនៅទីអានេះបើកឬបិទនេះបាទយើងបិទអត់ឲ្យគេនេះយើងបើកគេសុំយើងអនុញ្ញាតយើងបើគឺបើកចឹងគេរីខ្វាយយើងមិនគេមិនគេណាទៅបានពីគេមកហើយមកប៉ុញបានបើយើងមានស្អីទៀតល្អបើយើងមានអីទៀតចេះបើយើងមានអីទៀតអញ្ចឹងល្អណាស់វាមានអាប្រដាប់ដូចជាពណ៌កាប់ទៀតចេះខ្មៅមួយបាទមួយទៀតនោះមានតែពណ៌អានេះមិនឃើញពណ៌នេះទៅទៀតអញ្ចឹងទៅអានោះមានយ៉ាងពណ៌អានោះមានពណ៌វាអត់ប្រវាក់អីយើងនិយាយបាទយើងកាន់នេះអាចប់ចេះអេបន្លំអាចកាន់អេប៉ុណ្ណេះបានប៉ុណ្ណេះបានអរយើងដើរជាន់ទៅជុំទៅណាហ្នឹងអឺស្ដាប់ឮអឺបងប្អូននេះលើកទេបាទអឺជួយឆ្លោយសិនបាទបានលើប្រាប់ថាលើអត់លើទេអាបាត់ខៅបាទអានេះវាម៉ៃណាតែលើទេលើទេឥឡូវយើងសិក្សាបន្តទៅទៀតបាទថ្ងៃមុនយើងរៀនម្ដងហើយបាទថ្ងៃហ្នឹងត្រូវរៀនបន្តទៀតអូបាទលើច្បាស់ណាលើច្បាស់អាយតាមលើខាងហើយបាទបាទបាទអឺ
លឿនទេដូចជាប្រកាសហើយហើយបងប្អូនយើងជឿញមើលនៅក្នុងនេះទៅទៀតណាបាទបងប្អូនយើងជឿញមើលក្នុងមួយនេះខ្ញុំបានផុសផុសមេរៀនណាបាទនេះអត់ឮវិញណាចាំមកទៅថ្ងៃមុនខ្ញុំបានផុសមិនខ្ញុំបានផុសមេរៀនហ្នឹងផុសមេរៀនហ្នឹងនៅនឹងអត់ឮទេចាំគាត់ថាអត់ឮគឺទីឆែកមើលមិនឮទេអត់ឮទេខ្ញុំថាអត់ឮលឺចុះថាមានអ្នកថាអត់លឺនេះកូនដាក់មកមើលអូនេះគេចាំលេងចាំលេងគេលឺអត់លឺចាឥឡូវហ្នឹងយើងត្រូវបន្តមេរៀនហ្នឹងបាញ់មិញហ្នឹងខ្ញុំបានប្រហោះផោះខ្ញុំបានផោះឯកសារ3ឯកសារហើយក្នុង3ឯកសារហ្នឹងគឺវាមានការតាក់ទើលមេរៀនរបស់យើងនៅក្នុងថ្ងៃហ្នឹងអញ្ចឹងបងប្អូនយើងអ្នកដែលលោកត្រូវការចង់រៀនតាមឡាយហ្នឹងលោកអាចយកអាហ្នឹងទៅហើយបន្តិចទៀតចាំខ្ញុំផ្ញើឯកសារទៅឲ្យផ្ញើ Messenger មកចឹងខ្ញុំទៅជូនឯកសារទៅឲ្យរៀនបាទអាហ្នឹងអញ្ចឹងណាព្រោះឯកសារដែលយើងត្រូវរៀននឹងមានសារៈសំខាន់ដែរបើយើងគិតទៅរបស់នឹងគឺថាมันមានតម្លៃទេប៉ុន្តែបងប្អូនយើងគូតែមានការសិក្សារៀនសូត្រទៅវាមានប្រយោជន៍ខ្លះដែរយើងរៀនទៅនឹងយើងនឹងដឹងថាវាមានប្រយោជន៍ឬក៏វាអត់ប្រយោជន៍ដែរអញ្ចឹងបងប្អូនយើងលោករៀនរៀនសឹងទៅទោះបីជាយើងរៀនទៅវាយ៉ាងម៉េចអីយ៉ាងម៉ាបន្តថាការរៀនរបស់យើងនឹងឲ្យជួយ share ទៅមានបងប្អូនយើងលោកមើលបាន 5.k ដែរវាបាន 5,000 អ្នកដែរអ្នកដែរគាត់រៀនហើយក៏មានអ្នកគាត់ផ្ញើឯកសារមកហ្នឹងគាត់ថាគាត់រៀនអ្នកថាគាត់យល់គាត់ធ្លាប់រៀនធ្លាប់អីយ៉ាងដែរហើយបើនិយាយអំពីអាមេរៀនដែលយើងពង្រៀនហ្នឹងអាហ្នឹងខ្លះគេយកទៅរើស៊ីដែរហើយគេយកទៅរើស៊ីមកប្រកបគេមេរៀនហ្នឹងពេលខ្លះគេយកទៅរើស៊ីទៅគេបង្រៀនយើងរាប់រយពាន់ដុល្លារហើយមិនមានអ្នកបង្រៀនទៅផងទេបាទឥឡូវយើងចាប់ដើមរៀនបន្តទៀតក្នុងមេរៀនរបស់យើងនេះជាមេរៀនថ្មីបន្តសម្រាប់អ្នកនៅរៀននេះទូថោលឿនទីមកបាទមករៀនតែយើងមិនរៀនយើងដឹងតែយើងមិនដឹងយើងចេះតែថាគេហ្នឹងណាអញ្ចឹងណាបាទហើយពិភពសងអីបើលោកអត់រៀនទេលោកគិតថ្ងៃខែធ្វើទៅបាក់ទៅមកធ្វើអីកើតទេគិតមុខក៏កើតដែរគុណវិសតិសខាបតអីហ្នឹងប៉ុន្តែសពថ្ងៃអានប្រតិទិនហោដល់មានគេមានប្រតិទិនអញ្ចឹងទៅលែងចេះហ្មងលោកយើងនៅរៀនហ្មងតែសារវិញមានប្រតិទិនស្រាប់ទៅបាទ
ចឹងបានជាដើមហ្នឹងគេលោកប្រទេសណាតែហ្នឹងមកទៅបកសក្ការៈដើម្បីឲ្យដឹងថ្ងៃអីខ្នើអីឲ្យលោកនេះបកសក្ការៈទៅលោកនេះជំនាញចឹងហើយយើងមិនជំនាញទេប៉ុន្តែយើងនាំគ្នារៀនសូត្រទៅចឹងយើងចាប់ដើមសូត្រនាមពុទ្ធេយសភៈដើម្បីផ្ដើមរៀនសូត្រណាណាមោពុទ្ធេយសត្តរំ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 ចេតយាណមស្ការក្រថ្វាយបង្គំរតនត្រ័យមានព្រះអរហន្តសម្មាសម្ពុទ្ធជាអម្ចាស់សូមឲ្យការសិក្សារៀនសូត្រនេះបានសម្រេចដូចបំរងផងណាហើយយើងបានគុំព្រះឥឡូវនេះខ្ញុំសួរមេរៀនសូមមេត្តាបិទក្តារបាទមិនឲ្យកាន់ទេដើម្បីមេរៀនបាទអាដើម្បីបាត់ក្រដាស់ហ្នឹងដើម្បីមិនឲ្យកាន់ទេសុំឆ្លើយបាទកាលយុគសក្តារកើតនៅក្នុងឆ្នាំណាបាទឆ្នាំបាទកាលយុគសក្តារកើតនៅក្នុងឆ្នាំណាឆ្នាំបាទនៅក្នុងឆ្នាំអាសញ្ញឆ្នាំអ្នកស័ព្ទទាំងអស់មានប្រមាណមានទេហ៎4ឆ្នាំអ្នកស័ព្ទមានអត់ឆ្នាំស័កនឹង4បាទអស់លោកពិតជារៀនបានតែកែណាស់បាទឆ្នាំអ្នកស័កវាមាន12មានជួនឆ្លើខាលខោរមសាញ់មានពេវើករកាចកោអានឹងហៅឆ្នាំអ្នកស័កហើយស្ ياب តមាញ់មានលោកគ្រូម្នាក់នោះក៏ឆ្លើតែមាន4ដូចអស់ចាដែរបាទពិតជាពូកែបកែរៀននឹងរៀនបកែណាស់ចឹងនៅក្នុងឆ្នាំកាលយុគសក្ការៈកើតនៅក្នុងឆ្នាំអាសញ្ញជាឆ្នាំទី1របស់កាលយុគសក្ការៈសំណួរបន្តទៅទៀតអញ្ជនៈសក្ការៈកើតនៅក្នុងឆ្នាំកាលយុគសក្ការៈប្រមាណប៉ុន2411បាទក្នុងឆ្នាំ2411កើតនៅអញ្ជនៈសក្ការៈអញ្ជនៈសក្ការៈនឹងណាបកើតព្រះអាយកោព្រះអាយកោរបស់ព្រះពុទ្ធជាម្ចាស់បង្កើតដូច្នេះព្រះពុទ្ធជាម្ចាស់ព្រះអង្គក៏សូត្រនៅក្នុងឆ្នាំទីប៉ុន្មាននៃអញ្ជនៈសក្ការៈ67បាទព្រះអង្គក៏សូត្រនៅក្នុងឆ្នាំ68ត្រូវនឹងសាសអីគេត្រូវនឹងសាសអីគេត្រូវនឹងអត្តសាសតែដើម្បីឲ្យយើងបានដឹងរឿងនេះយើងត្រូវតែរៀនឲ្យដឹងថាព្រះអង្គប្រសូតនៅក្នុងឆ្នាំអត្តស័កពេលព្រោះស័កមានប៉ុន្មានស័កអស់លោកស័កមានប៉ុន្មានស័កមានប៉ុន្មានស័កបាទជឿឆ្លើយទីមកស័កមានប៉ុន្មាន12ស័កហេមាន12ស័កបាទអូពុតជារៀនបកែហើយខាងខុសហ្មងបាទអត់ត្រូវអីទេអស្ចារ្យណាស់រឿងនេះអត់ត្រូវនឹងតម្រងតែខុសតែម្ដងបានមករៀនហ្នឹងសិស្សប្រសិទ្ធបកែហ្នឹងណាតែសិស្សប្រសិទ្ធបកែមើលអស់លោកនៅក្នុង live តាម Facebook សាក់មានប្រមាណអស់លោក
តែចាំមើលគេឆ្លោយទីនោះសាក់មានម្លាំងសាក់ណែនឹងសាក់មានម្លាំងអស់លោកអើយអូមិនសាក់អឺបាក់មាន10អេគាត់ផៅដែរបាទមានលោកអ្នកឆ្លោយត្រូវសាក់វាមានតែឯកសាក់តោសាក់ត្រៃសាក់ឆត្វាសាក់បញ្ឆសាក់ឆត្វសាក់សពតៈសាអតសាណបសាសម្រតិសាបាទមែនមែនតិសាណសម្រតិសាអានឹងពិសាដកនៅអញ្ចឹងយើងបានដឹងហើយព្រោះមានអ្នកឆ្លោតសាមាន5បាទត្រូវឲ្យសាមានសា1សា2សា3សា4សា5មកដល់ពេលបន្ទាប់មកកាយ1វិញហ្នឹងបាទបាទមានលោកអ្នកឆ្លោតមានសា5ដែរបាទបាទត្រូវហើយមានសា5ដែរឥឡូវយើងរៀនទាំងអស់គ្នាបន្តទៅទៀតណាអញ្ចឹងប្រពន្ធជាម្ចាស់នៃយើងព្រះអង្គប្រសូតនៅក្នុងឆ្នាំ68នៃអតស័កដើម្បីឲ្យយើងរើស័កនឹងបន្តិចទៀតចាំយើងរៀនតឥឡូវយើងដឹងហើយដូចជាចាស់ចាស់ប្រថាប្រពន្ធជាម្ចាស់ព្រះអង្គបរិណិព្វាននៅក្នុងឆ្នាំអសញ្ញបញ្ញស័កនៅឆ្នាំអសញ្ញបញ្ញស័កនោះណាដំណើរកាលអង្គព្រះទ្រង់ញៀនទ្រង់ចូលនៅពៀនមានកម្រិតនៅព្រៃអីភ្នំអីក្រំចិត្តណាបញ្ញាសាឆ្នាំសាបញ្ញាសានោះសមុទ្រនោះអញ្ចឹងគឺស័កដែលយើងនិយាយហ្នឹងគឺស័កហ្នឹងគឺជាអញ្ញាណសក្ការៈនឹងហើយបាទអញ្ញាណសក្ការៈនឹងហើយបាទឥឡូវយើងបន្តទៅទៀតអស់លោកណាសូមសួរថាអញ្ញាសក្ការៈកើតនៅក្នុងកលយុគសក្ការៈប្រមាណឡើងទៀតហើយ2411អត់មានទិញនេះអំសៃនេះមានទិញចាំអត់ហ៎អោលោកចាំហើយរៀនម្លឹងហើយហើយជឿមិនចេះទៅនេះខាតពេលវេលានេះឈប់រៀនណាបរិញ្ញាបត្រអត់មានអស់លុយផងព្រៀនហ្វ្រីសោះហើយសិស្សហើយត្រាក់ដល់វាស៊ូទៅនេះងងងងងងងអញ្ចឹងហើយរៀនខាតពេលវេលាគ្រូហើយស្គាល់ទៅលេងឆ្លើយអត់ចាញ់ហើយឥឡូវអញ្ញាសក្ការាចណាអញ្ញាសក្ការាចពុទ្ធសក្ការាចពុទ្ធសក្ការាចពុទ្ធសក្ការាចគឺកើតនៅពេលដែលព្រះសម្មាសម្ពុទ្ធជាអម្ចាស់ព្រះអង្គទ្រង់ប្រេតនៅទីនៅឯទីក្រុងកុសិនារាបាទនៅកុទីក្រុងកុសិនារានោះព្រះអង្គប្រេតនៅទីនៅក្នុងព្រៃសាលព្រឹកព្រះអង្គប្រេតនៅទីនៅក្នុងថ្ងៃអង្គារហើយយាមអង្គារទៅទៀតយាមអង្គារគឺយាមចិត្តភ្លឺវិព្រោះក្នុងពេលយប់មាន8យាមនៅក្នុងពេលថ្ងៃមាន8យាមដល់អស់លោកណាគឺព្រះអង្គប្រេតនិព្វាននៅក្នុងថ្ងៃអង្គារយាមអង្គារគឺវាចិត្តភ្លើងនឹងដូច្នេះព្រះអង្គប្រេតនិព្វានហើយក្រោយអង្គារព្រះអង្គប្រេតនិព្វាននឹងក៏បានបង្កើតនៅសក្ការៈឡើងដើម្បីរលឹកដល់មហាបរោះគឺព្រះអរហន្តសម្មាសម្ពុទ្ធដែលព្រះអង្គបានត្រាស់ដឹងឡើងក្នុងលោកអញ្ចឹងសូមសួរថាពុទ្ធសក្ការៈកើតក្នុងឆ្នាំអីពុទ្ធសក្ការៈកើតក្នុងឆ្នាំអីអូពុទ្ធសក្ការៈកើតក្នុងឆ្នាំថោកអូអស្ចារ្យណាស់ក្រែងពុទ្ធបរិនិព្វានឆ្នាំសាញ់បញ្ញាសាស្ត្រអីអោអស់លោកអើយពិតជាអស្ចារ្យណាស់លោកអស់លោករៀនវិជ្ជាបាន
អានឹងហូបើវាអត់នឹងបានពៀនណាណាបាទអស់លោកបកាយរៀងមែនបាទចេះនឹងចេះបាទគឺថាព្រះអង្គបរិយនៅពៀននៅក្នុងឆ្នាំអសញ្ញកោកំតាមសាបញ្ញស័កដល់វិសក្រាយកាលឡើងកាលឡើងញ៉ាំថប់អស្ចារ្យលោកណាស់បាទនឹងសូមឲ្យបន្ទុកសូនឯងពីសូនពីលើលោកណាគឺតទេហ្មងលោកបាទលោកលោករៀននឹងគឺថាលោកតទេហ្មងបាទឥឡូវសំសួរតិចទៀតណាពុទ្ធសករាជកើតទៅក្នុងឆ្នាំអសញ្ញត្រូវនឹងប្រមាណកលិយុគសករាជកលិយុគសករាជប្រមាណអស់លោកឃើញអីចឹងសូមមេត្តាត្រឡប់ទៅវិញតែញចាំនៅអស់លោកណាស់មេរៀនត្រូវការទន្ទឹងសូមដូចអ្នកមូលដូចយ៉ាងកាញ់អញ្ចឹងហើយព្រះអស់លោកក៏នឹងថាថាអញ្ចឹងអស់លោកគិតលេខអត់ចេញទេពេលព្រោះរៀនតារាសាស្ត្រលោកណាត្រូវតែករណីប្រលេខគិតលេខចែកលេខគុណច្បាស់ណាស់លោកលោកហ៊ានតែខុសតែមួយម៉ាត់ខុសទាំងអស់ខុសតែមួយម៉ាត់ខុសទាំងអស់ហើយទៅទៀតទៅរៀនរង្វាស់មេឃទៅទៀតតៃមេឃទៅរៀនតៃមេឃពីលីតដាពីលីតដាទៅជាលីតដាទៅរៀនអង្សាហើយរងារង្វាស់មេឃទីពីផ្កាយមួយទៅផ្កាយមួយអស់លោកគិតអីមកជំនុំហ្នឹងក៏លោកគ្រាន់តែប៉ុណ្ណឹងអត់ចាំអស់លោកទៅរៀនកិរណីមេឃវិញចេះកិរណីដីវាស្រួលអាកិរណីផ្ទៃមេឃហ្នឹងលោកណាអាហ្នឹងបានអស់លោកអើយចាំផងណាគឺអញ្ចនៈសករាជឆ្នាំ1147គឺជាឆ្នាំដែលប្រពន្ធបរិណពៀននឹងកើតពុទ្ធសករាជ1ក្នុងឆ្នាំ1100អក្នុងឆ្នាំ147វាត្រូវនឹងកាលយុគសករាជ2557អស់លោកណាឥឡូវយើងរៀនអំពីមហាសករាជហើយតំណពីកើតមហាសករាជនោះគឺស្ដេចសាលីវិហរណៈជាស្ដេចពួកសកៈនៅឯប្រទេសឥណ្ឌាជាស្ដេចខ្លាំងណាស់ព្រះអង្គបានធ្វើសង្គ្រាមឈ្នះយ៉ាងធំបំផុតនៅក្នុងមហាសង្គ្រាមនោះគឺជាការឈ្នះធំណាស់អញ្ចឹងក៏បានបង្កើតនៅសក្ការៈឡើងនៅក្នុងនោះគឺនៅក្នុងនោះបង្កើតសក្ការៈឡើងមកអញ្ចឹងសក្ការៈដែលហៅថាមហាសក្ការៈនេះមហាសក្ការៈនេះប្រើនៅស្រុកយើងសិលាចារឹកស្អីក៏ប្រើមហាសក្ការៈដែរសិលាចារឹកស្អីស្អីស្រុកខ្មែរស្រុកកម្ពុជាយើងនឹងគឺប្រើព្រះទៅលើមហាសក្ការៈនោះតាំងពីដើមមកតាំងពីដើមមកដែលយើងរកឃើញសិលាចារឹកអីជាប់តាក់ទងតាំងអំពីនៅនឹងមហេន្ទ្របរព័តសម័យតាំងនៅស្ដេចជ័យវរ្ម័នទី2អូតាំងសម័យអង្គរសម័យអីនោះគឺប្រើនៅមហាសក្ការៈហ្នឹងឯងនឹងគឺសត្វប្រមហាសក្ការៈទាំងដែលយើងត្រូវដឹងនឹងអញ្ចឹងមហាសក្ការៈនេះកើតតែស្ដេចសាលីវិហណៈនៅឥណ្ឌានឹងនៅឥណ្ឌាអញ្ចឹងនៅពេលដែលមហាសក្ការៈកើតឡើងនៅក្នុងឆ្នាំនៃកាលយុគសក្ការៈ3179យើងរៀនរួចហើយណាអញ្ចឹងចាប់ទៅមើលវីដេអូចាស់វិញនឹងនេះទៅមើលវីដេអូចាស់វិញអញ្ចឹងត្រូវនឹងអញ្ញនៈសក្ការៈ796អញ្ញនៈសក្ការៈត្រូវនឹងពុទ្ធសក្ការៈ623ណែ623ពុទ្ធសក្ការៈកើតនៅមហាសក្ការៈដែរនឹង
ឥឡូវយើងរៀនបន្តទៀតសក្ការៈគួរដែលយើងត្រូវរៀនមិនអាចចោលបានពេលព្រោះសក្ការៈនឹងដែលយើងត្រូវរៀនយើងនឹងធ្វើការកិរណីពេលវេលាទាំងអស់នៃពិធីចូលឆ្នាំក្តីកំណើតកើតដូនចតាតារាសំលក្ខណាស្អីណាហើយនឹងហ្នឹងគឺយើងប្រើប្រាស់យើងត្រូវរៀនចាំបាច់ត្រូវតែដឹងអំពីចលសក្ការៈចលសក្ការៈនេះគឺប្រើជាមួយដំណើរសុរិយគតិដែលយើងមិនអាចចោលបានទេដែលយើងមិនអាចចោលបានទេចលសក្ការៈចលសក្ការៈនេះត្រូវបានបង្កើតក្រុមកិរណីដោយស្ដេចឈ្មោះអនុរុទ្ធឬហៅអនុរដ្ឋាជាស្ដេចជនជាតិភូមានៅក្នុងសម័យទីនោះគឺស្ដេចអនុរដ្ឋាបានប្រមូលគម្ពីរបត្រៃបដកតកថាដីកាគម្ពីរទាំងអស់តារាសាស្ត្រទាំងអស់ពីប្រទេសស្រីលង្ការួមទាំងប្រមូលគម្ពីរព្រីមពីប្រទេសឥណ្ឌាទាំងអស់ហើយបានស្ដេចនឹងធ្វើការសរសេរចងក្រងបត្រៃបដកអត្ថកថាដីកាសម័យនោះគូកកើតគម្ពីរធម៌អពុទ្ធសាសនារួមទាំងគម្ពីរតារាសាស្ត្រសពុពការកិរណីនោះខ្លាំងខ្លាំងណាស់ដល់ពេលខាងក្រោយមកក៏បានបង្កើតនៅចលសក្ការៈឡើងសម័យស្ដេចអនុរដ្ឋាហ្នឹងនៅក្នុងសម័យដែលបានជោគជ័យទៅលើធម៌អាគម្ពីរពុទ្ធសាសនាហ្នឹងគេបានស្ដេចអនុរដ្ឋាហ្នឹងគឺបង្កើតឡើងហើយនៅស្រុកខ្មែរយើងនៅក្នុងសភៅពួងសាវតាខ្មែរយើងណាលើកឡើងដល់ស្ដេចអនុរដ្ឋានោះខ្លាំងណាស់ខ្លាំងខាងមុនអាគមវិជាការហ្នឹងសភៅខ្មែរឯកាគុំសាវតាខ្មែរហ្នឹងថាសម័យកាលហ្នឹងអាហ្នឹងរឿងនិទានទេណាប៉ុន្តែអារឿងហ្នឹងរឿងនិទានទេវាមិនមែនជារឿងពិតប្រកបទេរឿងនិទានហ្នឹងថាបកើមរកតនឹងធ្លាក់មកដល់ស្រុកខ្មែរយើងរួមទាំងបត្រៃកដកដែលស្ដេចអនុរដ្ឋាហ្នឹងឯងដល់ខែមកសរីលង្កានោះដាច់ទូកមកទូកមកធ្លាក់ទៅនៅឯខេត្តកពតដែលគេហៅថាស្រុកទូកមាសនេះស្រុកទូកមាសហ្នឹងនៅក្នុងសម័យស្ដេចសូរិយាវរ្ម័នទី2ឬខ្មែរយើងហៅថាស្ដេចបទុមសូរិយវង្សក្នុងរឿងនិទានទេរឿងទានសុខយើងហ្នឹងពេលហ្នឹងបត្រៃវដកហ្នឹងល្បីល្បាញធ្លាក់មកក្នុងនគរយសោតរៈបុរៈនិយាយយ៉ាងណាក្នុងរឿងនិទានរបស់យើងនោះអញ្ចឹងស្ដេចអនុរដ្ឋានឹងមកសុំបត្រៃបដកទៅវិញគឺដល់ស្ដេចយើងមិនអោយចុះស្ដេចអនុរដ្ឋានឹងចេះមុនអាគុំទៀតថាប្រមសៅគេទេក្នុងរឿងនិទានរបស់យើងដល់ប្រមមុនអាគុំគេថាមសៅនឹងគឺធ្វើឲ្យនៅជាប់កកគ្រប់គ្នាបានស្ដេចនឹងផុសឡើងទៅទៅជ្រែកនៅលើកំពែងចិត្តប្រាសាទអង្គរយើងថាបើអ្នកឯងមិនអោយកំពី3ដកយើងទៅស្រុកភូមិវិញទេកាលសម័យហើយសម័យបាកែងណាសម័យបាកែងបើមិនអោយទៅបាកែងវិញទេគឺថាតអ្នកឯងដាច់ទាំងអស់ហ្នឹងដោយសារមុនអាគមរបស់យើងគេថាអញ្ចឹងបាននេះស្អីណាឯងក៏ខ្លាំងម៉េចចង់មកយកពីធោអាវធ្លាក់មកដល់ស្រុកយើងនោះបាទបើយើងមិនជឿទេអ្នកឯងស្ទាបមួយកកទៅសិតតែមិនសៅហ៎បាទអញ្ចឹងគេចាប់ដើមកាត់រូបមួយហ្នឹងមានជាប់មិនសៅកាត់បាក់ដាច់អារូបហ្នឹងឯងគេប្រើវិធីនោះគេដាច់កាច់កាត់ស្អីគេនោះមកដាច់កកនោះថាកនេះឯងជាប់មិនសៅទាំងអស់យើងគ្រាន់តែកាត់បញ្ឆោតដាច់ទាំងអស់អញ្ចឹងបានស្រុកខ្មែរស្ដេចខ្មែរនោះក៏បានថ្វាយបត្រៃម្ដងទៅស្ដេចអនុរដ្ឋាទៅស្ដេចអនុរុទ្ធទៅហើយនៅសល់បកើមរកតនោះទុកប្រ
រហូតតំណតខាងក្រោយក្រោយមកអេអានឹងរឿងគេណារឿងបកើមរកតអានឹងខ្ញុំអានក្នុងរឿងពុំសៅវតាខ្មែរទេបាទប៉ុន្តែយកជាការបានទេរឿងនិទានយើងមកយកជាសាច់ការអីឲ្យបាននឹងមិនកើតតែឲ្យរឿងខ្លះពីក្រង់ក្នុងនិទាននិយាយតព្រះបាទហ្នឹងហើយអូមានមានអ្នកសិអីតែមានអ្នកសួរវិញទៅរឿងខ្លះក៏តែយើងនិយាយបែបជារឿងនិទានរបស់ស្រុកតែយើងហ្នឹងណាឥឡូវហ្នឹងយើងបន្តរៀនណាចលសក្ការៈហ្នឹងកើតនៅក្នុងមហាសក្ការៈហ្នឹងកើតនៅក្នុងឆ្នាំថោកណាឲ្យដឹងឆ្នាំថោកបើសិនតែយើងដឹងអញ្ចឹងយើងករណីប្រតិទិនបានណាយើងអាចធ្វើប្រតិទិនទៅ5000ឆ្នាំទៅទៀតក្រោយក្រោយវិញក៏បានយើងដឹងអញ្ចឹងដឹងសក្ការៈប្រមាណនេះយើងអាចបង្កើតប្រតិទិននឹងទៅរហូតដល់10000ឆ្នាំក៏បានណាថយទៅក្រោយយើងធ្វើប្រតិទិន10000ឆ្នាំទៅក្រោយទៅហើយយើងរៀនហើយយើងធ្វើប្រតិទិន10000ឆ្នាំទៅមុខទៅយើងធ្វើទុកណាយើងអាចធ្វើប្រតិទិន10000ឆ្នាំមកគឺក្រោយ10000ឆ្នាំទៅមុខក៏បានដែរហើយយើងដឹងអំពីសក្ការៈដឹងអីច្បាស់លាស់នឹងអាចធ្វើប្រតិទិនបានហើយបាទអញ្ចឹងប្រតិទិននឹងឆ្នាំរបស់ចលសក្ការៈដែលយើងទៅរៀនអានឹងគឺសំខាន់ណាស់គឺកើតនៅក្នុងកាលយុគសក្ការៈ3739កើតនៅក្នុងពុទ្ធសក្ការៈ1320ដែរកើតនៅក្នុងអញ្ញនសក្ការៈ1329កើតនៅក្នុងពុទ្ធសក្ការៈ1183បាទកើតនៅពុទ្ធសក្ការៈ1183បាទកាលឆ្នាំ1160ស្ដេចអនុរដ្ឋាទៅស្រីលង្កានេះបានស្ដេចហ្នឹងដឹងទេនៅកាលនោះនៅប្រទេសស្រីលង្កាហ្នឹងកើតសង្គ្រាមជាមួយនឹងជនជាតិតាមិលដល់វាកើតសង្គ្រាមទៅធ្វើឲ្យសរុបស្រីលង្កាបែកបាក់គ្នាធ្វើសង្គ្រាមនឹងគ្នារហូតដល់ពេលហ្នឹងគឺមានព្រះស្ដេចឈ្មោះថាបរកពិហុជាស្ដេចរបស់ស្រីលង្កាដៃស្រីលង្កានឹងថាតម្រប់នឹងប្រម៉ែប្រមោលលោកនៅក្នុងនិកាយផ្សេងផ្សេងដូចជានិកាយចេតវណៈវស័យនិកាយមហិសាសកៈនិកាយអីនោះឲ្យបពុះឲ្យត្រង់ត្រូវនៅក្នុងគណៈមហាវិហារវិញតម្រប់បានរួមរងលោកថាឧបមាបីដូចយកោរួមរងសំនៅក្នុងស្រីលង្កាដូចយើងទៅលើក្នុងព្រះសម័យដាក់ឯងផ្សេងចឹងវាលំបាកណាស់តម្រប់នឹងសំព្រមព្រៀងនេះដល់ពីសង្ឃព្រមព្រៀងនេះបានពោះត្រង់ត្រូវខ្លួនឯងទៅជាគណៈថេរវាទតែមួយសិក្សាធម៌វិន័យទៅបាននោះក៏បានចាកំពីដីកាដោយកូនសិស្សរបស់ព្រះមហាកស្សបៈលោកនៅឧត្តមពគិរិវិហារសម័យនោះហើយកូនសិស្សរបស់លោកដូចជាព្រះសរិយបុត្រជាអ្នកសរសេរនៅកំពីសារតតិបនិតីកាផ្នែកព្រះវិន័យអីនឹងក៏បានកើតវិន័យកើតព្រះអភិធម្មក្រោមខ្លាំងមែនទែនខ្លាំងជាងយុគសម័យណាណាទៅទៀតយុគសម័យនៃពុទ្ធសាសនាចម្រើនស្រីលង្កាហ្នឹងហើយស្ដេចអនុរដ្ឋាក៏នាំពូជភិក្ខុសង្ឃនៅក្នុងស្រីលង្កាហ្នឹងទៅបួសនាំពូជរបស់ស្រីលង្កាអពុយឥណ្ឌាពូជភូមិនេះទៅបួសអំពីសម័យនោះឯងទៅបួសច្រើនណាស់រាប់រយទៅចាកំពីចាអីក៏រាប់មកវិញដល់បានពុទ្ធសាសនាបាលីចម្រើននៅក្នុងប្រទេសភូមាទៅស្រាប់តែក្នុងស្រីលង្កាហ្នឹងលោកហ្នឹងគឺចាប់សឹកកោតសង្គ្រាមគេចាប់សឹកចាប់អីវោះលីង
បស់លោកកលិលែងមានលោកដល់លោកផឹកពុកគ្មានលោកទេនោះគ្មានដូចសម័យយើងសម័យ75មកដល់79យើងអស់លីងក្រៀមនឹងពួកជនជាតិតមិលហ្នឹងបានស្ដាច់តែឡើងសោយរៀងស្រីឡើងការខំក្រើញវាយពួកតមិលឈ្នះហ្នឹងក៏បានមករដ្ឋនីលោកភូមិទៅគោះបតទៅស្រីឡើងការវិញណែប្រហែលដាច់ពូជពុទ្ធសាសនាហ្នឹងក៏មិនលែងមានការគោះហ่ะអាចពួចបានស្ដេចអនុរដ្ឋាណជាស្ដេចដែលបានជួយទៅលើពុទ្ធសាសនានឹងខ្លាំងដែលបានបង្កើតចលសកលអាចឡើងនឹងស្ដេចនឹងមានឧបការៈសម្រាប់ពុទ្ធសាសនានៅក្នុងតំបន់ស្រុកខ្មែរស្រុកពងមាតំបន់ស្រុកមនស្រុកថៃនឹងមកជួនឹងគឺស្ដេចនឹងហើយនឹងស្ដេចនឹងជាអ្នកមានឧបការៈនៅក្នុងការបង្កើតចលសកលអាចដែលនាំឲ្យយើងមានការចូលឆ្នាំនៅក្នុងខែមេសាហ្នឹងគឺក្រុមស្ដេចអនុរដ្ឋានឹងហើយបាទដូច្នេះចឹងចលសកលាចកើតនៅក្នុងកលិយុគសកលាច3739នៅក្នុងអញ្ញនសកលាច1329នៅក្នុងពុទ្ធសកលាច1183នៅក្នុងមហាសកលាច561កើតនៅចលសកលាចដែរអញ្ចឹងឥឡូវយើងរៀនរួចថ្ងៃមុននេះថ្ងៃមុនយើងបានរៀនរួចហើយយើងរៀនជាប់តាក់តឹងជាមួយនឹងរឿងកម្លាំងធាតុក្រើនហើយបងប្អូនដែលលោកមិនបានរៀនអានឹងខ្ញុំក៏មិនដឹងថាម៉េចប៉ុន្តែឥឡូវនេះយើងថឹកទឹកមួយសិនបាទថ្ងៃមុននេះយើងបានរៀនរួចហើយយើងរៀនជាប់តាក់ទៅជាមួយនឹងរឿងអ្វីអ្វីនៅក្នុងលោកនេះបើយើងនិយាយតាមធម៌នៅក្នុងធម៌ថាអវិជ្ជាបច្ចយាសង្ខារាសង្ខារធម៌ទាំងឡាយកើតអំពីអវិជ្ជាដល់ពេលនៅក្នុងតារាសាស្ត្ររបស់យើងវិញតារាសាស្ត្ររបស់យើងវិញគឺថាអ្វីអ្វីគឺកើតអំពីចំណុចសូន្យហ្នឹងឯងកើតពីចំណុចសូន្យកើតពីចំណុចសូន្យទៅវិញគឺថាអ្វីៗវាកើតពីចំណុចសូន្យពីសូន្យអញ្ចឹងណាអញ្ចឹងនៅក្នុងនេះបើយើងនិយាយទៅយើងនិយាយទៅតាមធម៌អាពុទ្ធសាសនាយើងមួយគឺថាសត្វផ្វាត់លោកយើងដែលប្រព្រឹត្តធម៌អញ្ចឹងអ្វីៗនៅក្នុងលោកកាលណាមានការកើតឡើងហើយក៏រំលែងប្រែប្រួលទៅវិញជាធម្មតាយ៉ាងកិញ្ចិសមុទយធម្មំសត្វពន្ធដឹងនិរោធធម្មំធម្មជាតិណាមានកិរិយាកើតឡើងធម្មជាតិនោះរមែងរលត់ទៅវិញជាធម្មតាដូចតែភពផែនដីផែនដីរបស់យើងក្តីកាយកណៃក្តីដល់ទីបំផុតត្រូវទុះទាំងអស់ដល់ទីបំផុតត្រូវទុះទាំងអស់ត្រូវរលាយទាំងអស់អញ្ចឹងគេរលាយដោយវត្ថុ3ប្រការក្នុងលោកនេះគឺវិវនិសដោយភ្លើងវិវនិសដោយខ្យល់វិវនិសដោយទឹកអញ្ចឹងអ្វីអ្វីគេត្រូវតែវិនិសទៅវិញជាធម្មតាដូច្នេះសត្វលោកយើងសត្វលោកយើងហ្នឹងគឺបានតកើតទៅក្នុងព្រហ្មលោកដោយអំណាចនៃការចម្រើនឈានបានឈានតកើតទៅព្រហ្មលោកហើយមានព្រហ្មលោកដែលមិនមានការឆេះដោយមិនមានការវិនិច្ឆ័យមិនមានការវិនិច្ឆ័យគេថានៅក្នុងព្រហ្មលោកហ្នឹងអញ្ចឹងយូរទៅអ្វីអ្វីដែលជាផ្ទុះហ្នឹងវាកើតទៅជាសារធាតុទីមីវាវិបាកគ្នាយូរចុកទុំប៉ះគ្នាកាយហ្នឹងវាជួយវាកាក់នឹងធំហ្នឹងវារលាយទៅប៉ះនេះវាកើតទៅជាសារធាតុមួយយ៉ាង
ដល់កើតទៅជាសារធាតុម្យ៉ាងអញ្ចឹងទៅដល់យូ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 វាកកើតជាកំណើតឡើងណាដល់កកើតជាកំណើតកកើតជាកំណើតកកើតជាកំណើតហ្នឹងណាអាស្រ័យកាយវាប៉ះទុគ្នាអាកាយដែលវាប៉ះទៅវាមិនដែរត្រូវគ្នាហ្នឹងណាវាត្រូវគ្នាវាបន្ទុះជាភ្លុំភ្លើងឡើងមកបន្ទុះចុះបន្ទុះឡើងបន្ទុះចុះបន្ទុះឡើងដូចយើងដឹកស្អីស្អីអញ្ចឹងអាសារធាតុដែកយើងយកទៅដឹកទៅវាហូរទៅជាទឹកដល់វាអស់ពីទឹកទៅវាទៅកកទៅជាដែកវិញទៅវាវាបន្ទុះអញ្ចឹងហើយដល់វាយូរយូរយូរទៅវាកើតទៅជាភពមួយកើតទៅជាភពលោកយើងនរណាហ្នឹងនៅក្នុងការកើតវាកាលណាក៏កើតហើយវានៅក្នុងលោកនឹងវាត្រូវកកើតអ្វីៗបន្តគ្នានៅពេលដែលបង្កើតកគ្នានេះអញ្ចឹងបានចំណុចវាយើងបានសរសេរមកថាអ្វីៗទាំងអស់គឺកើតចេញអំពីចំណុចសូន្យនេះដែលយើងនិយាយថាអ្វីៗនោះកើតចេញអំពីចំណុចសូន្យនេះអ្វីៗវាកើតចេញអំពីចំណុចសូន្យនេះវាមកពីការបន្ទុះរបស់វាហ្នឹងវាកកើតដល់វាកកើតចឹងទៅវាកើតទៅជាធាតុដែលយើងបាននិយាយនោះអញ្ចឹងនៅពេលដែលវាកើតទៅយូរលានឆ្នាំទៅយូរទៅអញ្ចឹងយើងបានរៀនជាប់តាក់ទងជាមួយនឹងអីដែលយើងរៀននោះគឺយើងបានរៀនជាប់តាក់ទងជាមួយនឹងរឿងធាតុយើងរៀនតែជាប់តាក់ទងជាមួយនឹងធាតុនេះនេះដែលយើងបានរៀននេះនេះអ្វីដែលយើងរៀនថ្ងៃមុននេះបាទហើយបងប្អូនយើងទាំងអស់យើងរៀនសិនណាយើងយល់ក្តីមិនយល់ក្តីសុំឲ្យរៀនសិនបាទសុំឲ្យទាំងអស់គ្នារៀនសិនហើយសុំឲ្យគិតតាមនឹងសិនកំអាលដេញនេះអីពីព្រោះកាលណាយើងនេះយើងអត់តន់យល់ទេយើងមិនតន់យល់ទេអញ្ចឹងនៅពេលហ្នឹងវាត្រូវកកើតវិមានធៀបទីសំខាន់បំផុតគឺអ្វីទាំងអស់វាសិតតែភ្លើងទាំងអស់វាជាធៀបភ្លើងទាំងអស់វិជ្ជាភ្លើងទាំងអស់អញ្ចឹងបានជាយើងត្រូវប្រើប្រាស់ទៅលើធាតុភ្លើងជាធាតុទី1ដែលនៅក្នុងលោកយើងចប់ទៅអស់លោកអើយហ្វើអស់លោកដូចលែងចៃអត់ហើយមានវាហ្វើទៀតហ្វើទីមានអាហ្វើដែលមានតាំងទួយហ្វើដូចចៃមករណាអ្នកយើងត្រូវរៀនណាត្រូវរៀនណាបាទបាទយើងធ្វើតែប៉ុណ្ណេះក៏បានណាហើយយើងនេះទេអញ្ចឹងយើងគង់ចិត្តទៀតមកប៉ុន្តែដល់ពេលធ្វើពីអត់ចាញ់អញ្ចឹងមើលអ្នកមើលនៅក្នុងនោះគេមើលមិនឃើញអាយើងចិត្តតែឃើញអើឯងក្រមកទៅទៅធ្វើមួយអស់លុយប្រមាណអញ្ចឹងអ្វីទាំងអស់វាកើតមកវាមានធាតុភ្លើងនេះភ្លើងនេះវាសុទ្ធតែភ្លើងទាំងអស់ក្នុងលោកនេះវាភ្លើងចឹងវាជាភ្នំភ្លើងហ្នឹងហ្មងផ្លាត់តែភ្លើងហ្នឹងហ្មងអត់ឯងបើទៅមានដល់ភ្លើងមកបានវាកើតទៅជាដីយល់ទេអ្វីទាំងអស់វាសុទ្ធតែភ្លើងតើបងនោះវាភ្លើងបាទភ្លើងមកវាកើតទៅជាដីនេះទៅនេះគឺដីហ្នឹងគឺដីទៅដីបើកើតទៅជាដីមកបាទវាកើតទៅជាមានខ្យល់នេះដល់កើតទៅមានខ្យល់មកទើបវាមានទឹកនេះអាទឹកនេះឯង
ដែលជីវៈទាំងអស់នឹងឯងវាត្រូវតែកើតមកអំពីទឹកជីវៈណាជីវៈនោះគឺអ្វីដែលមានជីវិតទាំងអស់ហ្នឹងវាត្រូវតែកើតមកពីទឹកអញ្ចឹងវាមានភ្លើងដីខ្យល់ទឹកភ្លើងដីខ្យល់ទឹកមកនេះភ្លើងដីខ្យល់ទឹកមានប៉ុណ្ណាវាមានដល់ភ្លើងដីខ្យល់ទឹកភ្លើងដីខ្យល់ទឹកភ្លើងដីខ្យល់ទឹកតែប៉ុណ្ណឹងឯងណាដែលយើងក៏យើងត្រូវរៀនអញ្ចឹងស្អីស្អីវាភ្លើងហ្នឹងដល់លើកយុគដីដីនោះយុគចោលដល់ចោលយុគនោះទៅវាកើតទៅជាទឹកហើយសួរមកទឹកនោះមកពីណាថាទឹកនោះវាកើតឡើងអាស្រ័យកាយពុទ្ធកាយពុទ្ធជាកាយទូជាងគេហើយអ្វីដែលយើងរៀននឹងមិនមែនរៀនថាវិទ្យាសាស្ត្រឡើយទេណាយើងរៀនតាមកម្ពីសូរិយយាតយើងរៀនតាមកម្ពីមានណាយើងរៀនតាមកម្ពីលោកយៈសូតាលង្ការយើងរៀនតាមតារាសាស្ត្រហោរាសាស្ត្រយើងរៀនពីកម្មាតៃរវាងអ្វីអ្វីមកហើយយើងមកធៀបជាមួយនឹងជីវិតសត្វរបស់លោកយើងក៏កើតបណ្ដាលទៅយ៉ាងម៉េចយ៉ាងម៉េចយើងបានរៀននៅក្នុងហ្នឹងប៉ុន្តែសំខាន់គាត់មើលឃើញទេអស់លោកខាងក្នុងដោយសារតែធ្វើរបស់យើងរសេរវាអត់ចេញវាអត់ទឹកហើយបាទដូច្នេះដូច្នេះនេះចំណុចមេរៀនដែលយើងត្រូវរៀនបន្តនេះយ៉ាងឧបលក្ខណៈដែរចំណុចមេរៀនដែលយើងត្រូវរៀនបន្តចំណុចមេរៀនដែលយើងត្រូវរៀនបន្តនេះគឺចំណុចមេរៀនត្រង់ប្រគ្រូគ្រឿងធៀបនេះអានឹងសំខាន់ណាស់ដែលយើងត្រូវរៀនបាទគឺកន្លែងប្រគ្រូគ្រឿងធៀបដើម្បីយើងរៀនរឿងប្រគ្រូគ្រឿងធៀបនឹងយើងត្រូវរៀនឲ្យវាលម្អិតនៅក្នុងរឿងហ្នឹងបាទព្រះអាទិទេពយើងបាននិយាយអំបាញ់មិញហ្នឹងដែលយើងត្រូវរៀនឲ្យវាយល់កាលណាយើងរៀនយល់ពីចំណុចកន្លែងកំនូរឬគូសហ្នឹងគូសជីនិមិត្តសញ្ញាមេរៀនហ្នឹងអស់លោកនឹងបានចេះហើយផ្សេងគេបងប្អូននៅក្នុងការមើលតាមឡាយបងប្អូនមេត្តាអញ្ជើញបើកនៅក្នុង Facebook ខ្ញុំខាងមុខតិចទេខ្ញុំបានបោះអាមេរៀនហ្នឹងហើយបោះហើយមេរៀនហ្នឹងបងប្អូនចុចយកទុករៀនទៅបាទហើយបើបងប្អូនលោកមេតិក៏តាមនឹងទៅបាទហ្នឹងហើយអញ្ចឹងវាមានយើងសន្មតមកមិនតាមកពិតបើយើងនិយាយអំពីដំណើរអ្វីវាត្រូវរួមជាមួយនឹងការសន្មតហ្នឹងណាសន្មតមិនទៅដែរនិយាយអំពីរឿងភ្នែករបស់មនុស្សយើងតែឃើញធម្មតាឥឡូវខ្ញុំឈើបែរមុខតកើនៅពេលខ្ញុំឈើបែរមុខតកើនៅពេលដែលខ្ញុំឈើមុខបែរមុខតកើខ្ញុំឃើញព្រះអាទិត្យរះនៅទិសឥសានអញ្ចឹងក៏យើងបានដឹងថាអូទិសឥសានគឺជាទិសព្រះអាទិត្យដែលព្រះអាទិត្យធំជាងគេនៅក្នុងចក្រវាឡគេហៅថាសុរិយចក្រវាឡណែគេណាអានេះវាសន្មតការឃើញហ្នឹងដល់ពេលអញ្ចឹងទៅយើងឃើញប្រចាំព្រះនៅទិសកំកើតយើងទៅប្រចាំព្រះនៅទិសខាងបោទិសបោអញ្ចឹងបន្តពីទិសបោទិសអាគ្នេយ៍គឺទិសកាយព្រះអង្គាទិសខាងបោគឺទិសពុទ្ធកាយប្រពុទ្ធខាងបោកាយពុទ្ធទិសនិរតីគឺកាយសៅទិសប្រចាំគឺកាយក្រហមចំណែកឯទិសពីរយប់គឺកាយរាហូចំណែកឯទិសកញ្ជើងគឺកាយបសុកាយបសុកនឹងហើយដែលយើងហៅកាយព្រឹកជាជីងជីងនៃលោក
ដែលគេហៅ North Star នោះនៅវានៅទិសកញ្ជើងហ្នឹងគឺវាអត់ទៅណាទេវានៅទៅទិសកញ្ជើងហ្នឹងអាហ្នឹងហៅកាអញ្ចឹងគឺប្រើទៅលើការសន្មតតែសត្វលោកយើងបានធ្វើផ្ទាល់ប៉ុន្តែប្រសិនបើយើងនិយាយទៅតាមកម្ពីសុរិយជាតិឬក៏កម្ពីសុរិយជាតិយើងនិយាយទៅតាមកម្ពីសុរិយជាតិយើងនិយាយទៅតាមកម្ពីណពគ្រោះកាយវាមានលំដាប់របស់វាវាមានលំដាប់របស់វាវាមិនមែនដូចយើងឃើញដោយភ្នែកទេអាហ្នឹងយើងសង្កមត់ទៅតាមដែលយើងឃើញតាមភ្នែករបស់យើងតែសត្វលោកយើងរស់នៅក្នុងលោកនេះយើងឃើញថាព្រះអាទិត្យនោះវារះមកខាងហ្នឹងហ្នឹងហ្នឹងណាថាអូខាងហ្នឹងឥសានហ្នឹងព្រះអាទិត្យទៅអាទិត្យទៅទឹកភ្លើងហ្នឹងប៉ុន្តែកាលណាយើងបែងចែកទៅតាមសូរ្យជាតិគឺគេបានសន្មតថាព្រះអាទិត្យគឺនៅចំកណ្ដាលអានេះវិជាសាស្ត្របុរាណដល់បើយើងរៀនទៅតាមវិជាសាស្ត្របុរាណទៅយើងគាត់ថាវិជាសាស្ត្របុរាណហ្នឹងវាខុសជាមួយនឹងអាវិជាសាស្ត្របច្ចុប្បន្នមកអំពីបុរាណគាត់ធ្វើម៉េចឲ្យវាស្រួលយល់ស្រួលរៀនពួកគាត់អត់មានគ្រឿងពិសោធន៍ដូចយើងទៅណាមានម៉ៃក្រូទូសមើលដូចពួកណាហ្សាយទេណាគឺថាហើយយើងសត្វណៃដើម្បីយើងទៅដឹងពីកាយណាមានធៀបអីអីយើងត្រូវប្រើអាអីកាត់កាយរណបហ្នឹងហ្នឹងទៅប្រើកាយរណបហ្នឹងហោះទៅចតភពពហោះទៅបន្តឹងដល់ភពពហោះហ្នឹងក៏មានធៀបតែម៉េចអើយើកាយរណបហ្នឹងចតទៅភពប្រសើរទៅភពពុតទៅប៉ុន្តែគួនហោរាសាស្ត្រយើងរៀននេះណាដឹងហ្នឹងហ៎ធៀបពហោះមានធៀបអីពណ៌អីអីយើងរៀនហ្នឹងហើយរៀនរាប់ពាន់ឆ្នាំហើយវិជាដែលយើងរៀននឹងរាប់ពាន់ឆ្នាំហើយមិនមែនទៅមកលើទេអញ្ចឹងកាលពីមុនចាស់គាត់នៅក្នុងទំពីតារាសាស្ត្របុរាណគឺថាព្រះអាទិត្យនៅចំកណ្ដាលហ្នឹងព្រះអាទិត្យនៅចំកណ្ដាលហ្នឹងជាព្រះអាទិត្យដល់ទៅព្រះអាទិត្យមកកាយដែលជាប់ព្រះអាទិត្យមកគឺកាយពុទ្ធកាយពុទ្ធណាដល់ទៅជាប់អំពីកាយពុទ្ធមកគឺកាយសក់បន្តអំពីកាយសក់មកគឺផែនដីរបស់យើងនេះផែនដីរបស់យើងនេះបន្តអំពីផែនដីរបស់យើងមកគឺកាយអង្គីបន្តអំពីកាយអង្គីមកគឺកាយពហុប្រកបអំពីកាយពហុមកគឺកាយបសៅបន្តអំពីសៅមកអានេះគេហៅថាមរតយុមរតយុនោះគឺវាសូមតតិអញ្ចឹងគឺពីដើមគឺគេចឹងគេរៀនចឹងណាវិមានទី1គឺទី1គឺវាថាផែនព្រះអាទិត្យអញ្ចឹងនៅពេលព្រះអាទិត្យមកគឺកាយពុទ្ធកាយពុទ្ធនោះគឺសន្មតគេប្រើថាផ្កាយនេះគួចោនេះអាផ្កាយទូទូនោះវាគួចោជុំវិញព្រះអាទិត្យព្រះអាទិត្យនោះមកនៅកណ្ដាលគេហៅថាសុរិយចក្រវាលអាហ្នឹងបុរាណណាបុរាណហ្នឹងគាត់ថាអញ្ចឹងសុរិយចក្រវាលហើយកំឲ្យថាអេវាមិនត្រូវឥឡូវបច្ចុប្បន្ននេះខ្ញុំមិនដឹងទេខ្ញុំបានទៅរៀនណាសាវិទ្យាសាស្ត្រយើងនិយាយតែពីរឿងតារាសាស្ត្របុរាណទៅព្រោះឥឡូវយើងរៀនរបៀបកំណត់របស់បុរាណអញ្ចឹងសូរ្យចក្រវាលចាស់បើថាព្រះអាទិត្យនៅចំកណ្ដាលបន្តមកកាយពុទ្ធទូចឯងកាយពុទ្ធតូចជាងគេកាយពុទ្ធតូចជាងគេតែក្នុងមួយឆ្នាំកាយពុទ្ធវាដើរបានតែ97ថ្ងៃឯងណាមក
វិញវាដើមមកជុំវិញព្រះអាទិត្យហ្នឹងបាន97ថ្ងៃឯងបើយើងផែនដីយើងណាដើមបាន365ថ្ងៃព្រះអាទិត្យព្រះពុទ្ធដើមបាន97ថ្ងៃព្រោះវាទូចអានោះវាទូចហ្នឹងអញ្ចឹងវាមានកាយពុទ្ធបន្តមកគឺកាយសុខនេះបន្តមកកាយសុខមកគឺគឺភពផែនដីយើងនេះផែនដីរបស់យើងមកនៅលោកនេះគឺផែនដីយើងបន្តពីផែនដីយើងមកកាយអង្គាបន្តពីកាយអង្គាមកគឺកាយពហុបន្តពីកាយពហុមកគឺកាយបសៅបន្តមកគេហៅមរតយៅមរតយៅទៅទេទៅវិសូនទៅទៅវិមរតថាម៉េចគេហៅថាមរតយៅទៅវិទទេទៅអញ្ចឹងអានេះអញ្ចឹងវល់អញ្ចឹងមកអានេះវល់អញ្ចឹងទៅអានេះវល់អញ្ចឹងមកវល់ជុំវិញយល់ទេយល់ទេតែសែនឹងយល់ទេឥឡូវនេះនៅចឹងមែនប៉ុន្តែវាមិនចឹងទេពេលដែលកណីចាស់ចាស់គាត់និយាយគាត់ទួចោអានេះទួចោចឹងមកតាមនឹងមកអានេះទួចោតាមនឹងមកអានេះទួចោតាមនឹងមកអានេះទួចោតាមកលើកវាយល់យល់គំនូរហ្នឹងកតអឺអឺយល់ទេណាវាវាមិនបើទៅចឹងទេអានេះវានៅកតានេះវាបើចឹងមកនឹងវិញអានេះបើចឹងមកនឹងវិញបើចឹងចឹងបានប្រដាំក៏ហៅថាទួចោនិយាយឲ្យស្ដាប់គ្នាបានជាពិសាហ៎ស្ដៀងជាសះស្ដៀងក៏ជាសះដែរណែពេលខ្លះក៏ជាសះគិតអត់ទាន់ដល់ហ្នឹងណាពេលព្រោះអីពីព្រោះអានេះគេអរនីដឹងចម្ងាយរវាងទៀតនៅក្នុងវិជ្ជាដែលយើងរៀនហ្នឹងណាជាសះគិតដូចគ្នាអើយើងដឹងហើយប៉ុន្តែឥឡូវនេះណាមើលមានអ្នកអ្នករៀនអាហ្នឹងគឺចឹងវាដឹងចឹងវាយើងរៀនចឹងយើងរៀនទៅឲ្យយល់ចឹងអើអានេះវាជារឿងការករណីអញ្ចឹងដេញអញ្ចឹងមកអញ្ចឹងមកគេឲ្យពូចោវិសានេះពូចោគឺមានសុរិយចក្រវាលហ្នឹងគឺនៅចំកណ្ដាលបានគេហៅថាសុរិយចក្រវាលហើយកាយទាំងអស់ហ្នឹងអត់មានពន្លឺទេមានពន្លឺទេប៉ុន្តែដែលយើងពេលយកមើលឃើញពន្លឺហ្នឹងគឺអាស្រ័យពន្លឺមកអំពីព្រះអាអាទិត្យណាបានទេណាឲ្យយល់ឲ្យយល់មេរៀនរបស់យើងសូត្រដែលក្នុងកម្ពីសុរិយយាតក្នុងកម្ពីមានៈដែលបង្រៀនពីរឿងហ្នឹងដែលបង្រៀនពីរឿងហ្នឹងហើយចឹងចឹងដែលបានរៀនណែបានខ្ញុំបរៀនទៅប៉ិនចេះតែបរៀនទៅព្រោះនឹកឃើញតែពេលខ្លះវាលែងអត់ចង់បរៀនដែរពេលយើងបរៀនតាមកម្ពីសុរិយៈបរៀនតាមមានៈអីគេថាយើងបោកគេភូគេទៅភូអីគាត់ចាក់ចាក់គាត់បរៀនរាប់ពាន់ឆ្នាំមកហើយខ្មែរយើងលែងរៀនរាប់រយឆ្នាំទៅបាត់បង់ទៅព្រោះតើពីយើងមករៀនបរៀនទៅថាឯងហ្នឹងបោកប្រាក់ហើយខ្ញុំដែរទៅធ្វើគ្រូទីបោកណាបានលុយណាអត់បោកគេផងហ្នឹងចឹងកាលណៃមិនសល់មិញមិនសល់មិញទៅជួបមិនសល់មិញទៅជួបលបងមួយនោះអេដាក់ប្រាយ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 លបងហ្នឹងគេពីថាគេនឹងបានទៅដល់ស្រុកឥណ្ឌាតលស្រុកកំណើតខ្មែរយើងនៅឯខាងតំបលកាន់ឌូគេតំបលកាន់ឌូគេថានេះជាស្រុកដើមកំណើតខ្មែរយើងពិតប្រាកដគឺតំបលកាន់ឌូគាត់បានទៅរករូបពិសីកម្ពុជាដែលជាអ្នកបង្កើតទឹកដីឲ្យខ្មែរនឹងយកមកដល់ខ្មែរហើយរូបហ្នឹងពិសីកម្ពុជាហើយអើក៏ពេលញ៉ៃនោះញ៉ៃបពោបបាច់ឲ្យយើងមានស្ងៀមតែឯងគាត់ដាក់យើងប្រៃប្រៃប្រៃយើងលងងទៅដែរយើងអត់ចេះទេយើងលងងពេកដល់ពេលហ្នឹង
ល្ងងតែយើងកុំហត់មើលកកអីទៅល្ងងនោះមកទៅឃើញព្រោះយើងនិយាយទៅនឹងស្ដាប់បានទេហើយជិះយើងតែទៅទីលោកហើយ10ដងជាងដូចតែគ្នាតែអន្តិតគាត់មិនទៅបានម្ដងអួតអុយអួតអួតចង្អោះព្រោះយើងធ្វើអត់10ដងជាងហើយតែយើងមិនមកផងគេនិយាយអំពីរឿងខ្មែរហ្នឹងថាមកពីឥសីកម្ពុជាហ្នឹងឥណ្ឌាហ្នឹងមកបកកើតឲ្យទឹកដីហ្នឹងលោកអីលោកអារឿងឈីជនជាតិណាយើងវាមានពូជអម្បោជនជាតិយើងនឹងនឹងដែរណាវាមិនបានមានន័យថាយើងមកពីឥណ្ឌាទាំងអស់ឯណាអារឿងឥណ្ឌាវាជារឿងចម្រោកដែលយើងទទួលតាមវប្បធម៌នៃអ្នកចំនួនជួយដូរមកនាំសាសនាហិណ្ឌូគោរពរឿងសិកបលឹងរឿងអីអីអានោះជារឿងដែលវាមានតំណាក់តំណងជាមួយនឹងអន្តរជាតិអញ្ចឹងទៅយើងក៏មានម្ចាស់ជាតិម្ចាស់ដើមរបស់យើងណាយើងវាឈាមយើងជាជនជាតិទៅមើលមកមិនតែឈាមឥណ្ឌាណាពូវាខុសព្រៀងពោខុសគ្នាបើយើងនិយាយអញ្ចឹងយើងសឹកតែមកពីឥណ្ឌារបស់ចំពោះយើងនោះវាមិនមែនទេវាក្រនកាត់សំជាមួយនឹងខាងក្រោយខាងក្រោយមកប៉ុន្តែយើងមានជាតិវាដំបូងរបស់យើងដែរដូចអ្នកខ្លះតម្រូវកោះទទួយឆ្ងាយណាណៃតែស្គាល់ផងរាប់ម៉ឺនគីឡូកាត់សមុទ្រឯទៅមានមនុស្សប្រៃនៅក្នុងអានោះឆោកណាមកចុះសត្វនៅក្នុងនោះសត្វមានសត្វខ្លាមានសត្វកពើនោះមិនវាឆ្លងពីណាមកសត្វបងតោះសត្វពូស្វានៅស្រុកខ្មែរហ្នឹងអញ្ចឹងពូស្វាខ្មែរហ្នឹងឆ្លងកាត់សមុទ្រពីឥណ្ឌានោះមកឆ្លងសមុទ្រពីឥណ្ឌានោះហែទឹកមកមកកាត់ស្វាស្រុកខ្មែរយ៉ាងម៉េចអេយើងកុំចិត្តតែអត់ចេះមានជាតិនិយមអីប្រកាន់ជាតិយើងពេលមានពូជដំបូងរបស់យើងក្នុងដែរក៏យើងចេះតែស្អីឥណ្ឌាឥណ្ឌានោះយើងទទួលវប្បធម៌មែនហើយពុទ្ធសាសនាអីយើងពិតជាបានទទួលពីឥណ្ឌាមែនហើយពុទ្ធសាសនាទេវទៀតនឹងបញ្ជាតារាសាស្ត្រអីហ្នឹងក៏យកពីឥណ្ឌាមកហើយយើងនិយាយចឹងឲ្យត្រង់ទៅក្បួនណាទាំងអស់ហ្នឹងនោះហើយអ្នកដែលរក្សាមកនោះគឺសឹកតែប្រសងទេអ្នកបង្រៀនរក្សាមកនោះបើគ្មានប្រសងសិក្សារៀនសូត្របន្តមកនោះវាអត់មានអញ្ចឹងទេចំណុចហ្នឹងនោះហើយគាត់និយាយពីរឿងដូននឹងអវ័យអវ័យក្នុងលោកនោះគឺព្រះសេវៈអ្នកមកកើតព្រះសេវៈហ្នឹងណាគាត់ថាព្រះសេវៈហ្នឹងអស្ចារ្យហើយចំណាយប្រពុតនោះក្រំតែជាអវតារទី9របស់សេវៈទេហើយមកមើលងាយយើងកាន់ពុទ្ធសាសនានោះថាយើងនឹងដៀលយើងយើងអត់គោរពព្រះសេវៈអញ្ចឹងណាមកទៅណាអញ្ចឹងចូលលំងអីចង់សូនសេវៈក៏បានដែរហ្នឹងមែនណាបើក្រាបើគេចង់គោរពព្រះសេវៈគេថ្វាយនឹងមកសេវៈហ្នឹងអូនមោហសេវំបរិហារយំអីលំងហីគាត់អាចសូនថ្វាយនឹងសេវៈអីហ្នឹងប៉ុន្តែយើងអូអាគាត់ថាឲ្យយើង100%ជុំគាត់អាចឹងសោះអូមត្រយបបកំជាចាមហេសុគន្ធំផុសទីវរណំអីជាយើងគាត់អាចសូត្រគម្ពីរព្រាមនឹងមិនលងស្អីប៉ុន្តែយើងមិនមែនការសាសនាព្រាមនឹងទេយើងពុទ្ធសាសនាយើងមិនទេតែឯងចង់ហិណ្ឌូខ្ញុំអធិស្ឋានល្អជាមួយនឹងគ្រប់សាសនាទាំងអស់អ្នករាប់អានមួយហិណ្ឌូយើងជួបហិណ្ឌូអង្គុយទៅជជែកគ្នារាប់អាននេះទៅគឺយើងប្រកាន់ហិណ្ឌូប្រកាន់ពុទ្ធស្អីយើងធ្វើមិនគោរពប្រតិបត្តិសាសនាយើងឲ្យល្អនៅនាមយើងជាពុទ្ធនឹងយើងពុទ្ធសាសនានឹងហើយយើងស្គាល់ពួកមូស្លីមអីអង្គុយជុំគ្នាទៅបាយទឹកជែកគ្នាទៅ
មិនទៅឆ្លោះផ្ទះតែងទាំងម៉េចឲ្យមានអាស្រ័យសុខសុខដល់រំលីកម្មនឹងគ្នានឹងក៏មកវាយប្រហារគ្នាមកដល់លេងថាពុទ្ធសាសនាយល់នោះពុទ្ធសាសនាពុទ្ធនោះគឺជាអវតារទី9របស់ព្រះនរាយណ៍ដាក់ឲ្យយើងអត់ដឹងអីខ្លួនឯងឯណាត្រូវគ្រប់បើហិនឌូវិញឯណាអូដាក់យើង100%ហើយថ្ងៃមុនសឹងជួបទៀតនរាយណ៍នេះជួបពេលនោះទៀតជួបមកធ្វើសួរយើងមើលអូនហើយខ្ញុំអូនណាអូនណាខាងជើងនេះទៀតឯអូនអ៊ីមកបរៀនចំគ្រូតារាសាស្ត្រឯអន្តិតគូលូនអូម៉េចម៉េចព័ត៌ធាតគុំដឹងមិញវាចិត្តត្រចិត្តអូនអើទើសជឿនធាតអីណាធាតទឹកអានោះធាតទឹកប៉ុន្តែលក្ខណៈធាតវាប្រៀបបីដូចជាទឹកភ្លៀងលក្ខណៈវាអញ្ចឹងហើយចិត្តធាតបងធាតបងធាតទឹកប៉ុន្តែប្រៀបបីដូចជាទឹកក្នុងមហាសមុទ្រព្រោះអានោះវាលក្ខណៈធាតទឹកផ្សេងគ្នាណាអើយកធាតកើតអូនធាតកើតធាតតៃហើយគេយ៉ាងទឹកគូលូនទៅដូចជាឯងនឹងអត់ដឹងអីសោះមកចាំមើលទៅឃើញអត់អីដល់អូនអូនដល់អូនណាបើតែកម្មពុតគូមកល្ងងទៅឯងបរិយតារាសាស្ត្រកើតផងហ្នឹងហើយហ្នឹងហើយគូមិនម៉េចទៅជឿគូល្ងងអីបើចប់នឹងបើសួរចប់នឹងគូតារាសាស្ត្រមិនសួរធាតក្រើមធាតក្រើមអីអើយអាចនឹករុកចិត្តវិញយើងធ្វើងុំវិញយើងធ្វើដល់ថ្ងៃធ្វើងុំងុំទៅគេពុះចាប់ហើយយើងត្រឡប់មកវិញអ្វីដែលយើងត្រូវរៀននឹងយើងត្រូវរៀននឹងក្រើមធាតអាចំណុចដែលយើងរៀននឹងណាជាមូលដ្ឋានគ្រឹះសម្រាប់ការរៀនទាំងអស់ការបែកធាតសំទៅលើក្បួនគ្រប់យ៉ាងរបស់គឺនៅចំណុចដែលយើងកំពុងរៀននេះណាទាំងអស់គ្នាអ្នករៀនសូត្រត្រូវដឹងថាអាចំណុចដែលយើងកំពុងរៀននឹងគឺជាចំណុចនៃគ្រឿងសំគ្រប់បែបយ៉ាងទាំងអស់នៅក្នុងទិដ្ឋានៃការរៀនអរសាស្ត្ររួមជាមួយហោរាសាស្ត្ររៀនអនាគតទៅខ្ល้ายជាអ្នកជាកបានណាហ្នឹងហើយបើថាខ្ញុំមិនជាអ្នកជាកទេខ្ញុំមិនធ្វើអាហ្នឹងទេគឺថាយើងធ្វើស៊ីរស៊ីជាយើងនឹងចឹងចឹងវាថាយើងចេះចော့ហើយវាប្រណារៀនឲ្យចេះតែខ្ញុំចឹងខ្ញុំរៀនឯសាចំរសាក្បួនរបស់ដូនតារាប់ពាន់ឆ្នាំមកទុកទៅហើយបង្ហាត់បង្រៀនពួកយើងនឹងឲ្យចេះខ្លះខ្លះទៅបាទឥឡូវទី1គឺទឹកពិសាចាំណាទីឯសាគឺជាទឹកធៀបភ្លើងស្គាល់ឯសាណាអ៊ីសានឹងមកពីទឹកធំបានជាហេតុអីបានកើតទៅទឹកធំមកអំពីខាងដើមនៃសារធាតុទាំងឡាយនឹងវាថាព្រះអាទិត្យកើតឡើងគឺនៅទឹកអ៊ីសានជាធាតុភ្លើងដូច្នេះបានជាក្បួនតារាបួនបុរាណចាស់ចាស់តិចទៅមើលសត្រាស្លឹករឹតឲ្យយកឆ្នាំយកទៅមេឈើនៅទឹកអ៊ីសាននៃបកាយនេះឧទាហរណ៍ថាយើងចង់បានដើមឆ្នាំអីឧទាហរណ៍ថាឆ្នាំដែលមានសារធាតុវាកើតនៅលើផែនដីប៉ុន្តែវាមានសារធាតុវាគ្រប់គ្រាន់ឲ្យមានពលឺគ្រប់គ្រាន់វាមានឫសវាគ្រប់គ្រាន់ទៅជាឆ្នាំគ្រប់គ្រាន់យើងមេឃឬក៏ឫសឈើដែលនៅទឹកវិសាឧទាហរណ៍ថាដើមខ្លែងពណ៌ចាស់ដើមខ្លែងពណ៌ជាឆ្នាំសម្រាប់កម្ចាត់ជាតិពុល
ដែលយើងសពថ្ងៃយើងប្រើប្រាស់ទៅលើថ្នាំគីមីច្រើនយើងហូបបន្លែមានគីមីសារធាតុមានគីមីស្អីស្អីស្អីហ្នឹងវាច្រើនណាស់ក្នុងខ្លួនរបស់យើងអញ្ចឹងដើម្បីយើងឲ្យអស់ជាតិសារធាតុពុលក្នុងខ្លួនឲ្យសុខភាពរបស់យើងល្អយើងហូប4-10 ថ្ងៃយើងដាក់មានមកស្ទៀវផឹកទៅអញ្ចឹងទៅរើបឬឈើខ្លែងពួរដែលនៅទិសអេសានណាដែរហើយបានគេត្រូវទៅយកទិសអេសានថាទិសអេសានទិសជាទិសភ្លើងគឺជាទិសរបស់ផ្កាយព្រះអាទិត្យកម្លាំងដែលមានអធិរិទ្ធខ្លាំងជាងធាតនៅក្នុងទិសដតីណែអញ្ចឹងបានចាស់ចាស់វាដើមគំថាគាត់ល្ងងពេលដែលយើងអាននៅក្នុងគម្ពីរសត្រាស្លឹកដិតជំនាញប្រពន្ធឆ្នាំបរាណស្អីក៏ទិសអេសានស្អីក៏ទិសអេសានហើយដល់គេនិយាយមែនទេគាត់ប្រាប់ទៅយើដើមជ្រៃទិសអេសានហើយយើងមិនដឹងនោះតកាប់ដើមជ្រៃនៅទិសអេសានមែនចឹងទេដើមជ្រៃនៅទិសណាក៏ដោយប៉ុន្តែយើមេឃឬក៏យើឬវាដែលចាក់ទៅទិសអេសានអោអស់លោកអីហើយអត់រៀនអត់រៀនអារឿងក្បួនធៀបទេទៅរៀនឆ្នាំរៀនតែកើតទេឬតែដើមជ្រៃទៅទិសអេសានឧទាហរណ៍ថាមនុស្សវាមានជំងឺកកចរិតដេកលក់គេឲ្យទៅរើរឹសដើមឬដើមល្វីព្រោះមានសារធាតុឆ្នាំល្វីហ្នឹងគេឲ្យទៅយកដើមល្វីទិសអេសានចាក់ចាក់ដាក់តែប៉ុណ្្នឹងឯងដើមល្វីទិសអេសានហើយដល់ពេលយើងមើលទៅទីអាចនៅកន្លែងនេះអូអាភុំនៅនោះទិសអេសានអញទៅសុំភុំវាទៅកាប់ដើមទិសអេសានហ្នឹងមែនទេគឺទៅយករឹសតែវាដោះចាក់ទៅទិសអេសានអាហ្នឹងអញ្ចឹងក្បួនដែលយើងរៀនហ្នឹងណាមិនមែនត្រឹមតែរៀនប៉ុណ្ណឹងរៀនរហូតដល់ទៅឆ្នាំដល់ទៅរុក្ខជាតិទៅទៀតវាសពគ្រប់ប្រការទៅទៀតរហូតដល់តារាសាស្ត្ររៀនអីអីសពគ្រប់ប្រការទៀតបាទឥឡូវយើងចាប់ដើមអញ្ចឹងទិសអេសានគឺជាទិសភ្លើងអញ្ចឹងអេសានគឺជាអីអេសានគឺជាកាយព្រះអាទិត្យកាយព្រះអាទិត្យខ្ញុំអត់សរសេរអក្សរទេគឺខ្ញុំសរសេរលេខពីព្រោះនៅក្នុងហ្នឹងមានក្រដាស់មានណាខ្ញុំសរសេរលេខ1លេខ1លេខ1គឺជាព្រះអាទិត្យណាលេខ1ព្រះអាទិត្យឲ្យស្រាប់បានដូច្នេះទិសបោទិសបោធាតដីទិសបោធាតដីដែលយើងហៅថាទិសកណ្ដាលលេខ2គឺព្រះច័ន្ទព្រះច័ន្ទណាគឺព្រះច័ន្ទអាទិត្យព្រះច័ន្ទទិសអាគ្នេយ៍អាគ្នេយ៍មកពីថាអាគនិកបូមានន័យថាគឺជាទិសដែលបានកើតឡើងនៃព្រះច័ន្ទបានគេហៅថាបូហ្នឹងចំណែកឯទិសមួយទៀតគឺជាទិសអាគ្នេយ៍មកពីថាអាគនិកអាគនិកភ្លើងមកអំពីទិសនឹងឯងវាមានពណ៌ដូចជាភ្លើងគឺពណ៌ក្រហមអាពណ៌ក្រហមអញ្ចឹងបានគេហៅថាអាគនេហ្នឹងគឺអង្គីអង្គីហ្នឹងអង្គីរៈហ្នឹងប្រែថាខ្ជុំប៉ុន្តែខ្ជុំនៅក្នុងទីនេះគឺភ្លើងក្រហមជាភ្លើងខ្ជុំអញ្ចឹងយើងត្រូវស្គាល់ពណ៌ទៅទៀតព្រះអាទិត្យគឺពណ៌ក្រហមប៉ុន្តែក្រហមឆើតក្រហមឆើតក្រហមខ្លាំងយល់ទេព្រះអាទិត្យពណ៌ក្រហមប៉ុន្តែក្រហមឆើតក្រហមខ្លាំងចំណែកឯប្រច័ន្ទគឺពណ៌សប៉ុន្តែសខ្បោះប្រច័ន្ទណាសខ្បោះ
ចំណែកឯគឺអាគ្នេយ៍គឺផ្កាយអង្គីអ្នកនេះដើម្បីយើងរៀបចំទិសនេះពីព្រោះនៅពេលដែលយើងឈើអញ្ចឹងដើម្បីឲ្យយើងយល់ប៉ុន្តែនិយាយអំពីលំដាប់កាយយើងខ្ញុំបានគូមកអញ្ចឹងនិយាយចេះនិយាយចេះទេប៉ុន្តែដើម្បីត្រូវក្បួនតារាសាស្ត្រសម្រាប់ជីវិតរស់នៅរបស់យើងព្រោះអ្វីដែលយើងមើលឃើញនឹងភ្នែកយើងនិយាយពីអ្វីដែលយើងឃើញនឹងភ្នែកអញ្ចឹងកាលណាយើងនិយាយពីអ្វីដែលយើងឃើញនឹងភ្នែកគឺទិសអាគ្នេយ៍គឺជាទិសកាយព្រះអង្គាទិសខាងបូងគឺទិសតក្សិណតក្កណៈតក្សិណគឺទិសពុទ្ធពុទ្ធគឺលេខ4លើអស់លោកអើយសេចក្ដីចាញ់ឯងធ្វើដល់លោកខ្ញុំមិនជឿថាធ្វើមានតែមួយដូចជាមាន3 4ធ្វើខាងក្នុងអស់មានតែមួយទេអស់លោកឯងប្រកាសរើសនេះឧបត្ថម្ភធ្វើទៅណាបាក់ពេកលេខ4គឺធាតុទឹកធាតុទឹកធាតុទឹកនេះអញ្ចឹងធាតុទឹកនោះសំខាន់ណាស់បន្តមកយើងមើលភ្លើងដីចោលទឹកអញ្ចឹងកាយដែលនៅទិសនិរដីនិរដីនិរដីមកពីនិរដីនិរដីជាភាសាសំស្ក្រឹតនោះយើងទិសនិរដីគឺលេខលេខ10អូលេខ7ហ៎សំកោះໄວលេខ7គឺកាយកសៅនិរដីកាយកសៅកាយកសៅគឺធាតុធាតុភ្លើងបាទកាយកសៅគឺធាតុភ្លើងវិញណាបន្តមកទៀតកាយប្រហ័សបាទកាយប្រហ័សកាយប្រហ័សគឺលេខ5ប្រហ័សគឺលេខ5ឬរៀនលេខនោះដែរលេខ5ប៉ុន្តែខ្ញុំស្នើអើប្រសិនបើរៀនតារាសាស្ត្រឬហោរាសាស្ត្រសូមសរសេរលេខខ្មែរកុំសរសេរលេខប្រាំឬឡាតាំងព្រោះយើងជាជនជាតិខ្មែរអំបោពូជដែលរៀនតារាសាស្ត្រត្រូវសរសេរលេខខ្មែរខ្ញុំសរសេរលេខខ្មែរនេះដើម្បីរសារថាក្បួនហ្នឹងជាក្បួនដូនតាក្បួនតារាសាស្ត្រពីពុកពែបរោះរបស់យើងបន្តមកទៅសរសេរលេខខ្មែរណាសរសេរលេខ5អញ្ចឹងលេខ5អានឹងធាតុអីធាតុដីនេះធាតុដីនេះដូច្នេះបន្តមកទៀតគឺរាហូកាយរាហូរាហូយើងសរសេររាហូយើងសរសេរលេខ8លេខ8ណារាហូលេខ8លេខ8ធាតុអីគឺធាតុខ្យល់បាទសេលេងចាញ់ហើយបើរោះតែលេខចោលបន្តមកទៀតគឺកាយប្រសពគឺលេខ6ខ្ញុំជិលសេខ្ញុំសក់កាយ6ហើយអស់លោកនៅតាមនេះមើលនៅក្នុងនេះទៅនៅក្នុង Facebook នេះខ្ញុំមានតែបោះឲ្យហ្នឹងកាយលេខ6គឺធាតុទឹកដូច្នេះវាតឹងគ្នាទេអត់ប្រវាក់អត់ប្រវាក់មើលទេណាអត់ប្រវាក់មើលទេដូច្នេះយើងមើលបើបន្តត្រង់របស់វាឥឡូវសូមឲ្យបងប្អូនយើងគូបន្តត្រង់ចេញមកឃើញអីភ្លើងភ្លើងឃើញទេភ្លើងភ្លើងនេះអានេះវាទីបន្តត្រង់របស់វាធាតុភ្លើងគឺមកទល់នឹងធាតុភ្លើងណាធាតុដីមកទល់ជាមួយនឹងធាតុដីធាតុទឹកមកទល់ជាមួយនឹងធាតុទឹកអត់ប្របាទេអញ្ចឹងអានេះធាតុកាយពុទ្ធជាធាតុទឹកកាយសពក៏ជាធាតុទឹកហ្នឹងហើយកាយអតិតនិងកាយប្រសើរជាធាតុភ្លើងកាយប្រចាំនិងកាយប្រហ័សជាធាតុដីកាយអង្គានិងកាយរិហុលជាធាតុខ្យល់ណែគេថាយើង
យើងដេញតាមនឹងមកយើងចាក់ទៅតាមត្រង់នឹងមកមកចេះមកវារើឃើញធៀបអញ្ចឹងនៅក្នុងធៀបទាំងអស់ហ្នឹងនៅពេលហ្នឹងអាហ្នឹងយើងរៀនអំពីកម្លាំងនៃការក្រើនធៀបកម្លាំងនៃការក្រើនធៀបកម្លាំងនៃការក្រើនធៀបធៀបណាគឺថិតទៅទៅណាអ៊ីសានធៀបអីអ៊ីសានធៀបអីប្រសើរធៀបអីនេះវាវាត្រង់គ្នាកាត់មកខ្សែបន្ទាត់កាលណាយើងកាត់ខ្សែបន្ទាត់ពីធៀបអ៊ីសានមកធៀបមកមកនៅរដូវគឺវាត្រង់គ្នាគឺភ្លើងដូចគ្នាអញ្ចឹងពីទិសបោមកកាន់ទិសបច្ចឹមគឺផ្កាយចាំជាមួយនឹងផ្កាយប្រហោះជាធៀបដីកាយពុទ្ធជាដើមធៀបទឹកកាយទឹកជាចុងធៀបទឹកអញ្ចឹងនៅពេលហ្នឹងយើងត្រូវបានដឹងថាឥឡូវនិយាយអំពីធៀបធៀបមានភ្លើងដីចោលទឹកភ្លើងដីចោលទឹកដែលយើងត្រូវរៀនអូខេយល់ទេបងប្អូននៅក្នុង Facebook បាទបងប្អូននៅក្នុង Facebook តាមមិនយល់សូមសាកសួរមកចាំខ្ញុំអើកមើលក្នុងហ្នឹងជួយបញ្យល់បន្ថែមបើបងប្អូនមិនយល់ជាពិសេសខ្ញុំបានបោះឯកសារហ្នឹងញ៉ាំតាមបងប្អូនតាម Facebook មិនឲ្យសៀវតុបឯងមិនមុននឹងរៀនហ្នឹងខ្ញុំបានប្រាប់ពីរឿងធៀបហ្នឹងអញ្ចឹងកាលណានិយាយអំពីធៀបហ្នឹងនៅពេលហ្នឹងដែលយើងត្រូវរៀនឲ្យយល់នៅពេលហ្នឹងយើងត្រូវរៀនអំពីកម្លាំងរបស់ធៀបកម្លាំងរបស់ធៀបដើម្បីដឹងអំពីកម្លាំងរបស់ធៀបឥឡូវខ្ញុំលើកឡើងកម្ពុជាមួយមួយសិនដើម្បីបងប្អូនក៏សំខាន់គាត់ទៅពើទឿនហ្នឹងសរសេរលេខចាំចាញ់ហ្នឹងណាបាទខ្ញុំមិនយល់ហើយបងប្អូនយើងលោកបាននេះឬបានណាទិញពើឲ្យនឹងល្អនិយាយបាទឥឡូវខ្ញុំទៅកម្ពុជាលើកឲ្យស្រួលឥឡូវបងប្អូនចេះខ្ញុំសរសេរលេខ1កាលណាខ្ញុំសរសេរលេខ1គឺតំណាងអាទិត្យណាអាទិត្យលេខ1នេះណាលេខចាញ់ទៅហើយមិនមិនទេបាទបើវាលេខចាញ់អេអានេះសរសេរគូឲ្យចាញ់វិញហ្នឹងអ្ហាបើពីមិនទៀតអាលោកបាទយើងមិនដែរក៏យឺតដែរអីនេះចឹងបើលេខចាញ់អស់ចាំនឹងសំសើអីមើលយ៉ាងនេះទឹកនេះខោមកហើយទេយ៉ាងហ៎មកឥឡូវចាស់រីករាយនេះឥឡូវកាលណាសេលេខ1អត់ចាញ់លោកលេខ1កាលណាសេលេខ1គឺឈ្មោះតែព្រះអាទិត្យណាអញ្ចឹងព្រះអាទិត្យមានកម្លាំងវា6មានកម្លាំង6អាទិត្យមានកម្លាំង6អានេះយើងរៀនអំពីធៀបហើយយើងរៀនអំពីកម្លាំងក្រឹងធៀបដូច្នេះអាទិត្យមានកម្លាំង6ហើយទៅទៀតយើងនឹងឃើញថាតើកម្លាំង6ហ្នឹងនៅក្នុងធៀបអាទិត្យធៀបភ្លើងហ្នឹងតើកម្លាំង6ហ្នឹងបានមកដោយហេតុអ្វីនេះណាកម្លាំង6បានហើយ3លេខអាទិត្យច័ន្ទ
មានកម្លាំង15សេលេងចាញ់ខ្ជិលនិយាយអានចេះតែមកទៅសេលេងចាញ់ហ្នឹងទៅវិញទេទឹកព្រីងទឹកព្រីងខ្ជិលដាក់ចាញ់ទៀតអីណាឥឡូវបាញ់បាញ់យកក្រដាស់មកមើលលើយើងក្រដាស់ថាចំចំអល់យកចំអល់យកមកបាញ់បាទឥឡូវម្ដងទៀតហាតរបាច់នេះអាទិត្យកម្លាំង6ហាអាទិត្យកម្លាំង6ព្រះច័ន្ទកម្លាំង15ព្រះច័ន្ទកម្លាំង15អង្គារកម្លាំង8អង្គារកម្លាំង8ពុទ្ធកម្លាំង17ពុទ្ធកម្លាំង17បសៅកម្លាំង10បសៅកម្លាំង10ព្រហស្បតកម្លាំង19ព្រហស្បតកម្លាំង19រាហូកម្លាំង12រាហូកម្លាំង12ព្រះសុក្រកម្លាំង21ព្រះសុក្រកម្លាំង21សរុបទាំងអស់មាន107គេហៅថាកម្លាំងរបស់ចក្រវាឡបាទកម្លាំងចក្រវាឡគឺមាន108ជាកម្លាំងរបស់ចក្រវាឡសុំធ្វើមុនណាប្រតិញមួយហ្នឹងឯងមានទៅទៅមកតែតើបើមិនដងទៅទៅតែមួយមើលតែមួយអញ្ចឹងកម្លាំងគេហៅថាធម្មពលឬកម្លាំងចក្រវាលមាន108ប៉ុន្តែចុះមិនមិនរាប់ប្រកេតកម្លាំង9មួយទៀតប្រកេតអត់សោយអាយុទេប្រកេតអត់សោយអាយុទេប្រកេតមានកម្លាំង9ប៉ុន្តែប្រកេតវាអត់សោយអាយុទេដូច្នេះយើងមិនអាចរាប់ថាវាជាកម្លាំងនៃធម្មពលរបស់ចក្រវាលទេដូច្នេះកម្លាំងធម្មពលនៃចក្រវាលគឺមាន108អញ្ចឹងបានជាពិធីនៅក្នុងពុទ្ធសាសនាក្តីនៅក្នុងសាសនាផ្សេងក្តីគឺធ្វើអ្វីៗជាប់តាក់ទៅជាមួយនឹង108ប្រសិនបើគេធ្វើផ្គំសោធរត្រូវ108ក្រមស្នាមប្របាទនៃព្រះសម្មាសម្ពុទ្ធមានមង្គល108ប្រការឃើញទេស្អីក៏108ដែរសំបីកម្លាំងនៃអតិពលហ្នឹងក៏បានយកទៅប្រើនៅក្នុងសាសនាហិណ្ឌូដូច្នេះសាសនាហិណ្ឌូគឺបានយកកម្លាំងនេះពីកម្ពីជោទិសាគឺអ្វីដែលគឺរឿងភពផែនដីយកទៅប្រើជាកម្លាំង108ហ្នឹងដែរកម្លាំង108ហ្នឹងដែរអញ្ចឹងបានជាកម្លាំង108ហ្នឹងមានអតិពលហើយបើសិនតែយើងប្រើពីលេខទូរស័ព្ទវិញលេខដែលមានអតិពលគឺ108ថ្ងៃជាកម្លាំងរបស់តារាសាស្ត្របើលេខបើជើងនិយាយពីរឿងលេខហុងស៊ុយវាមិនមែនលេខ168ទេចុះមិន168វាជាកម្លាំងអីបើយើងនិយាយពីលេខហុងស៊ុយស្អីក្បួនគេអាខ្ញុំបាននិយាយលេខវិធីមើលលេខដែលយើងរៀនកំពុងកម្លាំងធៀនទេគេថាលេខ168ជាលេខកម្លាំងហុងស៊ុយហាងអីក៏168មួយជាកម្លាំងអាទិត្យមួយជាព្រះអាទិត្យ6ក៏ជាព្រះអាទិត្យ8កាយព្រះវិទីអញ្ចឹងអានេះទៀតលើទៀតខ្យល់ប៉ុន្តែប្រសិនបើយើងនិយាយអំពីការសម្រេចរូបរបស់ធាត16ជាកម្លាំងរបស់សោតសមង្គលលេខ8ជាកម្លាំងរបស់អង្គាយ៉ែប៉ុន្តែនិយាយអំពីធម្មពលរបស់កម្លាំងចក្រវាលគឺវាត្រូវប្រលេខ108ឥឡូវយើងសាក់បោកមើលអាទិត្យ6ចន្ទ15អង្គារ8ពុធ17
សៅ10ប្រហោះ19រីហ៊ូ12សុក21សរុបទាំងអស់គឺ108ជាកម្លាំងរបស់ចក្រវាឡដើម្បីដឹងអំពីកម្លាំងនីមួយនីមួយថាវាកើតមកពីអីដូច្នេះបានជាយើងសិក្សានៅថ្ងៃមុននេះអំពីកម្លាំងរបស់បាក់ប្រគ្រូនិងសុប្រគ្រូនេះអាកម្លាំងរបស់បាក់ប្រគ្រូនិងសុប្រគ្រូនេះយើងរៀនដើម្បីអីយើងមិនមែនរៀនតារាសាស្ត្រដើម្បីទៅជាអប៉ូឡូទៅមើលឋានព្រះអង្គាទៅមើលឋានព្រះច័ន្ទទេយើងរៀនដើម្បីយកមកករណីក្នុងជីវិតដែលមេរៀននេះមិនមានក្នុងវិទ្យាសាស្ត្រទេវិទ្យាសាស្ត្ររៀននិយាយជាប់តទៅនឹងរឿងព្រះអាទិត្យព្រះច័ន្ទព្រះអង្គាដូចយើងរៀនអញ្ចឹងប៉ុន្តែអត់បាននិយាយកម្លាំងធាតុអត់បាននិយាយពីកម្លាំងនៃកាយគ្រឿងធាតុដើម្បីយកមកប្រើក្នុងជីវិតទេប៉ុន្តែអ្វីដែលយើងរៀនទាំងអស់ហ្នឹងគឺដើម្បីយកមកប្រើក្នុងជីវិតរបស់យើងនិងជីវិតរបស់មនុស្សគ្រប់គ្នានេះកម្លាំងរៀននេះតែយើងរៀនអំពីបាបប្រគ្រោះនិងសុខប្រគ្រោះបាបប្រគ្រោះស្មើនឹងស្អីគេបាទបាបប្រគ្រោះស្មើនឹងអីគេបើនិយាយតាមធម៌បាបប្រគ្រោះស្មើនឹងអកុសលវិបាកអកុសលបាបគឺវាហេតុនាំឲ្យកើតទុក្ខការលំបាកការឈឺជំងឺសេចក្តីទុក្ខសេចក្តីព្រួយសេចក្តីនឿយសេចក្តីហត់ការអស់អាយុសេចក្តីស្លាប់អីហ្នឹងវាជារឿងអកុសលបាបហើយដល់ពីសុខប្រគ្រោះនៅក្នុងការប្រគ្រោះយើងចែកជាពីរប្រភេទហ្នឹងសុខប្រគ្រោះគឺសំដៅទៅលើកុសលវិបាកដូច្នេះកាយគ្រោះហ្នឹងនៅពេលដែលយើងកំណត់កើតក្នុងពេលណាវានឹងបង្ហាញអំពីកុសលវិបាកនិងអកុសលវិបាកវាមិនបាននាំឲ្យយើងមានសេចក្តីសុខសេចក្តីទុក្ខទេប៉ុន្តែកាយប្រគ្រោះក៏នាំឲ្យយើងមានជំងឺទុក្ខឈឺអីដែរមិនមែនអត់ទាំងអស់ទេព្រោះហេតុអីពេលព្រោះវាតាំងនៅបាននេះណាវាតាំងនៅបាននេះគឺអាស្រ័យការបងស្រូបទាញគ្នារវាងកម្លាំងកាយហ្នឹងកម្លាំងកាយប្រគ្រោះរាល់ថ្ងៃហ្នឹងវាអត់មានជើងមានដៃដូចយើងទេហើយវាត្រូវតាំងនៅលើអាកាសតតព្រីតំណរបស់មួយទៅមួយវាមានទំនាញរបស់វាដូច្នេះកាលណាវាមានទំនាញទាញរបស់វាវាអាស្រ័យការទាញស្រូបគ្នាទៅវិញទៅមកទើបធ្វើឲ្យឋិតនៅបានហើយកម្លាំងទំនាញខ្លាំងជាងគេគឺតំណាងកម្លាំងរបស់ព្រះអាទិត្យព្រះអាទិត្យមានកម្លាំងទំនាញខ្លាំងណាស់ព្រះអាទិត្យនេះដែលជាធាតុភ្លើងមានកម្លាំងទំនាញខ្លាំងណាស់ប៉ុន្តែដែលព្រះអាទិត្យមិនអាចទំនាញបើសិនបើគ្មានចលនានៃធម្មជាតិមួយដើម្បីទប់ទេព្រះអាទិត្យលេបពិភពទាំងអស់លេបកាយទាំងអស់សំបីផែនដីរបស់យើងនឹងព្រះអាទិត្យនឹងទាញចូលទៅសុខឆេះទឹកអស់មកប៉ុន្តែសព្វថ្ងៃដោយសារអីដោយសារតែយើងមានកាយប្រហោះនេះជាកាយធំមួយមានទំនាញពិសេសដែលសម្រាប់ទប់មិនឲ្យព្រះអាទិត្យទាញផ្កាយទាំងអស់ស្រូបចូលទៅខាងព្រះអាទិត្យហើយបើសិនបើអត់មានកាយប្រហោះទេចំណានានឹងរឿងធម្មជាតិមានព្រះអាទិទេព
្មានណាមួយជាអ្នករឿងនឹងទេប៉ុន្តែរឿងនេះជាធម្មជាតិនៃការកកើតឡើងណាជាធម្មជាតិឲ្យសត្វលោកយើងរស់នៅបាននេះអញ្ចឹងសឹងហើយវាមានកាយប្រហោះកាងធំកាយប្រហោះធំប្រហោះមានពណ៌លឿងកាយនេះពណ៌លឿងកាយប្រហោះពណ៌លឿងអញ្ចឹងកាយប្រហោះនឹងវាជួយទប់វាមានទំនាញខ្លាំងដើម្បីទប់មិនឲ្យព្រះអាទិត្យនឹងឯងទាញកាយផ្សេងៗចូលទៅបានប៉ុន្តែសប្តាហ៍ថ្ងៃព្រះអាទិត្យបើយើងគិតរាប់ពាន់លានឆ្នាំនេះវារីកមាឌកម្លាំងភ្លើងវាដែលវាមានធាតុភ្លើងពីធម្មជាតិរបស់វាវារៀបមានទៅមានកាលណាវារៀបមានទៅយូរយូរធំធំទៅវាចេះទាញបានណានៅពេលមួយដែលប្រហោះមានកម្លាំងខ្សោយនៅពេលហ្នឹងវាទាញស្រូបបងវាស្រូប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 កាលអស់ភឹងវិញផ្ទុះទៅអស់ដែលយើងហៅឆេះកាប់ទៀតនៅពេលនេះឆេះកាប់ម្ដងទៀតសត្វលោកយើងងាប់ទៅកាត់ព្រំតង្វោះទៅទៀតទៅតំណតទៀតណាកាមើលរបៀបវាទៀងវាស្រស់ប៉ុន្តែសង្ឃាយើងបានកម្លាំងកាយរបស់នេះអញ្ចឹងបានគេចាត់ទុកកាយរបស់គឺកាយគ្រូកាយគុណធម៌អញ្ចឹងកាយទាំងអស់នេះវាមានកម្លាំងធម្មពលវាដែលយើងនិយាយថាបត្តិមួយសិននិយាយថាបត្តិមួយសិនយល់ហើយយល់ខ្លះយល់ខ្លះអាចចិត្តជាកបានហ្នឹងព្រោះទៅទៅមុខទៅយើងរៀនអាហ្នឹងដើម្បីយើងជាកក្នុងជីវិតរបស់មនុស្សម្នាក់ម្នាក់ណាហើយបងប្អូនដែលខ្ញុំបានបង្រៀនហើយឡាយហ្នឹងកុំថាខ្ញុំនឹងឡាយហ្នឹងម៉ែអាឆ្លាតចាំឲ្យគេមកទូទាយអីកុំថាអញ្ចឹងណាខ្ញុំឆប់ឡាយឲ្យមើលលើហើយព្រោះខ្ញុំអត់ចូលចិត្តព្រោះមិនចូលចិត្តអ្វីដែលយើងឡាយឲ្យហ្នឹងមកពីមានបងប្អូនលោកចង់រៀនហ្នឹងហើយមានបងប្អូនខ្លះហ្នឹងលោកចង់រៀនយល់ពីរឿងហ្នឹងទៅព្រោះខ្ញុំមិនទៅធ្វើស៊ីរស៊ីអីខាងប្រហោះអីធ្វើស៊ីរស៊ីគូទាខ្ញុំតែធ្វើគូទាខ្មោចលើខ្ញុំទេខ្ញុំមិនគូទាខ្ញុំរើតែពេលវេលារៀនធំគ្រប់ផងពីព្រោះសភៅធរៀនតែធំមើលធនិយាយធតាមជុកខ្ញុំអត់មានបង្ហាញតាមឡាយទៅកើតទៅជាកូនទាយហើយបងប្អូនមកទាយខ្ញុំទៅតែខ្ញុំបានលុយរសាទាយអីតែថាអូអានេះអាម៉ែអាឆ្លាតអាឡាយទីឃើញដើម្បីថាជាចេះទៅទីមកទាយវាអាឆ្លាតហប់ឡាយឲ្យមើលរមងឲ្យសុខចិត្តបាក់ពេកងាប់យកអាចំណៃវិជារាសាំងទៅជាមួយមកអូចាស់បរានទៅរៀនចូលចិត្តខ្មែរយើងនឹងឡើងបាទអានឹងទីនត្រង់នឹងយើងអានឹងទីនត្រង់នឹងយើងនឹងមើលវាអាយើងកណាយើងជួយបង្រៀនអីដើម្បីប្រយោជន៍ពិតពិតឲ្យចេះឲ្យយល់ដល់ពេលគឺយើងនឹងឯណាចង់ចេះចង់ចង់ប្រឈមអានេះម៉ែវាក់មកទៅតែប្រហែលជាមិនទេជំនឿយើងឲ្យវាណឹងណាស់ស្ដាយផុតគឺស្ដាយរឿងធ្វើអត់ទឹកនោះទេណាក្រដល់ម្លឹងណាហើយមានទឹកយើងព្រោះនេះឥឡូវតិចទៀតយើងមើលតើតើកម្លាំងធៀបកម្លាំងនេះនឹងបើមានកម្លាំងទៅជា6ទៅអីហ្នឹងទៅជា8ទៅជា10ហ្នឹងអាហ្នឹងត្រូវរៀនណាកម្លាំងហ្នឹងតិចទៀតយើងបង្កើតការពន្យល់ទៅលើលេខអត្តកម្លាំងជាមូលដ្ឋានគ្រឹះសំខាន់ដែលចាំហ่า
យើងនឹងប្រើកម្លាំងហ្នឹងទៅបង្កើតក្នុងរឿងធាតុមហាទេសាយើងប្រើកម្លាំងដែលយើងរៀនទាំងអស់ហ្នឹងយើងពង្វែកទៅជាមានរៀនចំច្រើនមែនតើបងប្អូនយើងបានរៀនការចេះដឹងទៅក្នុងនឹងច្បាស់មកហ្នឹងហើយតើហ្នឹងទៀតហ្នឹងហើយឥឡូវបងប្អូនយើងចាប់ដើមរៀនបន្តទៀតទេបងប្អូននៅក្នុង Facebook អើយណាឥឡូវយើងរៀនអំពីរឿងបាបប្រគ្រោះដែលហៅថាបាបប្រគ្រោះបាបប្រគ្រោះហ្នឹងនៅក្នុងខួរហៅថាអកុសលវិបាកបាបប្រគ្រោះហ្នឹងដែរមកណាមកណាអើល្អហើយបានធ្វើមកសួរសែបាបប្រគ្រោះហ្នឹងដែលយើងនៅក្នុងធូរហ្នឹងយើងហៅតែវាជាអកុសលវិបាកបាបប្រគ្រោះហ្នឹងហើយយើងមិនដឹងបល័យនៅក្នុងធូរហ្នឹងបាទបល័យនៅក្នុងធូរហ្នឹងយើងនិយាយថាចន្ទន៍និមិត្តំអបមង្គលញ្ញិយោចាមនីបោសកណសសត្វតោបាបកិហោទុតិបណ្ណអកម្មតੰពុទ្ធានភិវេណវិនិសមេតោអញ្ចឹងយើងនិយាយថាបាបកិហោនោះគឺបាបប្រគ្រោះហ្នឹងឯងបាបកិហោហ្នឹងណាហើយបើយើងនិយាយកហកហហ្នឹងប្រែទៅចាប់ទើបតែមែនទេឬក្នុងតម្លៃហ្នឹងមិនគួរប្រែថាមិនគួរប្រែថាបាបចាប់យើងទេអើត្រូវតែបាបចាប់យើងអាចអញ្ចឹងគឺថោណាពួកបាបចាប់យើងមានន័យថាវាអាចសោកបាក់មែនទេនេះអាចៃកដាស់6នោះ6ចៃនេះហើយនេះអាមេរីនអត់មើលកដាស់នេះអារ៉ាស់នេះហើយចៃខាងអរេកដាស់មួយទៀតដាស់ហេនេះនេះមានមានណាស់ហើយមួយនោះណាសុំក្រាប់ដាក់ខ្ញុំហ្នឹងនេះអាកដាស់ហ្នឹងមិនខាងណាអាកដាស់នេះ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 កដាស់ហ្នឹងដាក់នឹងខាងនេះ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 អើបើដាក់ដាក់ទឹកហ្នឹងនេះក្រដាស់នេះបងប្អូននៅក្នុងFacebook ហ្នឹងបងប្អូនមេត្តាយកវិញមកនេះក្រដាស់ហ្នឹងក្រដាស់ហ្នឹងខ្ញុំបានបង្ហោះទៅក្នុង Facebook រួចហើយអញ្ចឹងបងប្អូនយើងដែលលោកអ្នកចង់រៀនចង់ដឹងរឿងនឹងនឹងហ្នឹងឯងបងប្អូនអ្នកដែលនៅក្នុង Facebook ហ្នឹងដែលបងប្អូនលោកចង់រៀនអាខាងនឹងនឹងចង់ដឹងនឹងបងប្អូនដោនឡូតទុកទៅបាទដោនឡូតតែក្រដាស់ហ្នឹងព្រោះខ្ញុំបានប្រហោះឲ្យមុននឹងខ្ញុំបង្រៀនថ្ងៃហ្នឹងខ្ញុំបានប្រហោះរួចហើយអញ្ចឹងបងប្អូនយកអាក្រដាស់ហ្នឹងបងប្អូនសៀវឲ្យបងប្អូនមើលតាមអ្វីដែលខ្ញុំប្រាប់ហើយបងប្អូនគូបាទបងប្អូនគូតាមព្រួយដែលខ្ញុំបង្រែកប្រាប់ហ្នឹងទៅបាទណាហើយអ្វីមិនវីដេអូនេះចាំខ្ញុំទុកសិននៅបាទកុំអាលុបដើម្បីទុកឲ្យបងប្អូនលោករៀនព្រោះទោះបីគេថាមិនក៏ដោយបាទហ្នឹងវាមានប្រយោជន៍ដល់អ្នកដែលរៀនសូត្រខ្លះដែរអញ្ចឹងបងប្អូនយើងមើលអាក្នុងក្រដាស់ហ្នឹងទៅបងប្អូនយើងអាចមានឱកាសយល់អធិធិទៅគឺនៅខ្ញុំនៅដាក់ក្នុងហ្នឹងព្រោះនិយាយទៅបរៀននឹងដាក់តារាងទៅឲ្យទាំងអស់ហ្មងបាទបែបយើងរៀនបែបទំនើបឲ្យរៀននឹងគឺថាវាមានគំនូមានគង់មានអីឲ្យបងប្អូនយើងស្រួលមិនឲ្យបងប្អូនយើងពិបាករៀនទេបាទ
ឥឡូវយើងរៀនអឺនិយាយជាប់តាក់ទងជាមួយនឹងរឿងរឿងហ្នឹងដែលយើងនិយាយអំពីបាបប្រគ្រោះបាបប្រគ្រោះហ្នឹងវាមាន4ណាអូច្បាស់មកបាទបាបប្រគ្រោះហ្នឹងនេះបាបប្រគ្រោះហ្នឹងក៏មាន4សុបប្រគ្រោះហ្នឹងក៏មាន4ដែរចុះយើងមិនមិនក៏មិននិយាយថាអកុសលវិបាកយើងមិននិយាយថាកុសលវិបាកផងទៅតែទេអាពីកុសលបាបអកុសលបាបនេះគេនិយាយនៅក្នុងរឿងព្រះអភិធម្មយើងពាក្យបច្ចេកទេសក្នុងព្រះអភិធម្មកុសលាធម្មីអកុសលាធម្មីអព្យាកតាធម្មីអាហ្នឹងយើងត្រូវឲ្យយល់ពាក្យបច្ចេកទេសនៅក្នុងព្រះអភិធម្មដែលយើងមកប្រើចឹងយើងមិនមែនយើងមកប្រើទេប៉ុន្តែពាក្យតបាបប្រគ្រោះហ្នឹងណាបើយើងគិតឲ្យត្រូវតាមធម៌វាស្មើនឹងពាក្យថាអកុសលវិបាកនិយាយហើយសុខប្រគ្រោះហ្នឹងណាបើយើងគិតទៅតាមធម៌វាស្មើនឹងពាក្យថាកុសលវិបាកដូច្នេះ4ហ្នឹងទាំង4ហ្នឹងគេឲ្យឈ្មោះថាអកុសលគ្រោះតែពួរហ្នឹងការណាសំគ្នាឲ្យឈ្មោះថាអត្តគ្រោះមានន័យថាគ្រោះទាំង8ហើយចាំមិនតែគ្រោះពាក្យតែគ្រោះវានៅពាក្យកដាលទេអស់លោកណាកុំឲ្យលើពាក្យគេពីបច្ចេកទេសគេប្រើពាក្យតែកាយគ្រោះហើយការណាកាយគ្រោះយើងសឹកថាអានេះកាយគ្រោះនោះកាយគ្រោះហ្នឹងពាក្យកដាលណាវាមិនទាន់ពាក្យហ្នឹងវាជាទោសវាជាមិនទោសទេវាអត់ទាន់ផងវាព្រោះពាក្យតែគ្រូវាអត់ទាន់ទោសឬក៏មិនទោសទេហើយយើងឲ្យទៅលើតែគ្រូគ្រូណាអូខ្ញុំមានគ្រូហើយគ្រូនេះគ្រូនោះអាហ្នឹងយើងនិយាយអញ្ចឹងយើងស្ដាប់គ្នាបានភាសាមិនអីទេប៉ុន្តែសម្រាប់ពាក្យតែកាយគ្រូវានៅកដាលវាអត់ទាន់ជាទោសឬមិនទោសទេប៉ុន្តែកាលណាយើងនិយាយពាក្យថាបាបគ្រូបាបគ្រូកាលណានិយាយពាក្យថាបាបប្រគ្រោះវាសំដៅទៅលើអកុសលវិបាកហើយកាលណាយើងនិយាយពាក្យថាសុខវិគ្រោះយើងសំដៅទៅលើកុសលវិបាកផ្សំគ្នាមាន8ហៅថាអត្តគ្រោះមាន8ប៉ុន្តែហើយដូចបានគេហៅថាណាប្រគ្រោះដូចនៅក្នុងវចនាក្រមសម្ដេចព្រះសង្ឃរាជចូលទៅញាណោជូនណាតអីសម្ដេចថាណាប្រគ្រោះយើងហៅថាណាប្រគ្រោះដោយសារតែអាស្រ័យកម្លាំងធាតរបស់កាយកេតមួយទៀតកាយកេតមួយទៀតអញ្ចឹងការអបសំកេតមួយទៀតវាទៅជាប្រពន្ធគេហៅថាកាយណប្រគ្រូគេហៅថាកាយណប្រគ្រូមានន័យថាកាយគ្រូទាំង9រួមជាមួយនឹងកាយកេតអញ្ចឹងនៅក្នុងនេះយើងសរសេរច្បាស់មកអាទិត្យច័ន្ទអង្គាពុទ្ធសៅហោះរាហ៊ូសប់កដានេះគឺកេតកេតហ្នឹងឯងណាលេងចឹងមកស្រួលតិចអានេះជាតិភ្លើងជាតិដីជាតិខ្យល់ជាតិទឹកភ្លើងដីចោលទឹកបាទអញ្ចឹងវាទាំង8នេះឲ្យឈ្មោះតាជីអត្តគ្រោះទាំង8នេះឲ្យឈ្មោះតាជីអត្តគ្រោះអញ្ចឹងយើងបោកជាមួយនឹងកាយប្រកេតមួយទៀតហៅថាណប្រគ្រោះពីព្រោះវាមាន9បាទបានទេចា
អញ្ចឹងឥឡូវយើងនិយាយអំពីបាបប្រុសមានអីខ្លះកម្លាំងអំបាញ់មិនដែលយើងរៀននេះឥឡូវបើយើងនិយាយតាមលំដាប់របស់កាយបើយើងនិយាយតាមលំដាប់របស់កាយព្រោះអូយបងប្អូនហើយបងប្អូនណែបងប្អូននេះសំណាងណាបានរៀននេះខ្ញុំចប់ហើយខ្ញុំពីដើមមាននិស្ស័យរៀនតារាសាស្ត្រដែរប៉ុន្តែមានបានគ្រូរៀនអីតែរៀនតាមក្បួនគម្ពីរសូរិយាផងក្បួនមានដាក់ផងលោកយៈសុតាអលង្ការផងក្បួនសារម្ភៈគម្ពីរតារាសាស្ត្រហើយពេលខ្លះអូគិតវែងឆ្ងាយហើយរៀនរាប់ឆ្នាំមកបរៀនបងប្អូនប្រហែលថ្ងៃជាអស់តើពុតគូរទុកឲ្យរៀនខ្លួនឯងអាចឲ្យជ្រើសខ្លួនឯងបងប្អូនយើងអញ្ចឹងឥឡូវយើងមើលទាំងអស់គ្នាបាទអូបាទឥឡូវយើងមើលទាំងអស់គ្នាបាទឥឡូវយើងមើលព្រះអាទិត្យមានកម្លាំង6មិនទេណាហ៎ទាំងអស់នេះថាមើលទៀតដើម្បីច្បាស់អាទិត្យកម្លាំង6អាទិត្យកម្លាំង6ព្រះច័ន្ទកម្លាំង15ព្រះច័ន្ទកម្លាំង15ព្រះអង្គារកម្លាំង8ព្រះអង្គារកម្លាំង8ព្រះពុទ្ធកម្លាំង17ព្រះពុទ្ធកម្លាំង17ព្រះសៅកម្លាំង10ព្រះសៅកម្លាំង10ព្រះហោះកម្លាំង19ព្រះហោះកម្លាំង19ព្រះរាហូកម្លាំង8រាហូកម្លាំង8សុក្រកម្លាំង6សុក្រកម្លាំង6សូមជម្រាបជូនបងប្អូនយើងណាដែលយើងហៅកាលថ្ងៃអាទិត្យគឺយើងរៀននេះគឺយើងប្រើប្រាស់ទៅលើផ្លូវចន្ទគតិគឺចាប់ពីម៉ោង6ព្រឹករហូតដល់ម៉ោង6ព្រឹកវិញ24ម៉ោងដូច្នេះបានយើងហៅថាហោរាដែលស្គាល់ពីហោរាស្គាល់ដែលលឺដែរលឺចុះហោរាហ្នឹងមានន័យថាម៉េចហោរាទូទាយបាទហោរានឹងប្រែតាពុទ្ធាយណាមានបងប្អូនលោកថាអញ្ចឹងអោអស់រោគហើយពិតជាល្ងងដូចខ្ញុំពីដើមអញ្ចឹងដែរបាទតាពុទ្ធហោរានឹងមិនមែនប្រែទៅទុទាយទេណាប្រែថា24ម៉ោងហោរានឹងប្រែតែ24ម៉ោងមិនមែនប្រែទុទាយទេណាមកពីទៀតថាអហៈព្រះតថ្ងៃបូកជាមួយនឹងរតិព្រះថាយុគរាត្រីយល់ទេមកពាក្យថាអហៈបូកថាថ្ងៃរតិបូកថារាត្រីកាត់ចោលទៅកាត់ចោលទៅកាត់អសអោចោលមកអានេះឆោមកអានេះទៅជាព្រឹទ្ធិវាទៅជាហោទៅទៅហោទៅគូតាហោតាហោនោះគឺមានន័យថាការចរលាពេលវេលាមួយយប់មួយថ្ងៃហោរានឹងប្រែថាអញ្ចឹងការចរលាវេលាមួយយប់និងមួយថ្ងៃ24ម៉ោងពាក្យថា24ម៉ោងនោះគឺហោរានឹងប្រែថា24ម៉ោងឬពេលវេលាមួយយប់មួយថ្ងៃមិនមែនហោរានឹងប្រែថាទូទាយទេកុំចេះតែភូតពូដពូចំណាពូចំខ្ញុំខ្ញុំអត់ជឿទេបាទឥឡូវបងប្អូនរវេចបុកហោរាហ្នឹងត្រូវតែមិនបងប្អូនចាំពេលវេលា
ដែលគេគេរងាចំនួនវេលាមួយយប់មួយថ្ងៃហ្នឹងគេហៅថាហោរាហោរៈហោរៈហ្នឹងអហោរតិហ្នឹងអហោរតិអហោរតិហ្នឹងព្រះសំយប់មួយថ្ងៃហើយអូនមកសំចិត្តថាសំចិត្តរបស់គ្រូបាទដូច្នេះបាបគ្រូបាបគ្រូបាបគ្រូមាន4ថ្ងៃណាបាបគ្រូមាន4ថ្ងៃបាបគ្រូមានអតិថិដើម្បីបងប្អូនស្រួលចេះស្រួលចាំកុំឲ្យប្រហែលចាំអតិថិមាន6កម្លាំងអតិថិមាន6ដូច្នេះនៅពេលដែលយើងរៀនយើងបោកតា2មកយើងឃើញកម្លាំងរបស់បាបគ្រូហើយខ្ញុំបង្រៀនបងប្អូនឲ្យស្រួលបំផុតឲ្យស្រួលបំផុតអតិថិ6មកអង្គាបងប្អូនបាក់តាមនោះស្រួលអង្គា8បច្ចេកទេសរៀនខែ2មកអាទិត្យ6កម្លាំងបបាប្រគ្រូអាទិត្យ6ខែ2មក8ប្រស័យ10ប្រស័យ10ខែ2វិញ10រីហូរីហូ12គេស្រួលហ៎អាយ៉ាស្រួលរៀនតាហ្នឹងហើយ4ហ្នឹងគេឲ្យឈ្មោះថាជាបាបប្រគ្រោះគឺអកុសលវិបាកអាទិត្យ6អង្គា8បសាយ10រីហូ12ស្រួលហ៎បងប្អូនស្រួលហ៎ហើយដល់ពិសុខប្រគ្រោះសុខប្រគ្រោះក៏មាន4ដែរសុខប្រគ្រោះក៏មាន4ដែរសុខប្រគ្រូបាទសុខប្រគ្រូក៏មានឈ្មោះដែរឥឡូវយើងចាប់ដើមរាល់2ថ្ងៃច័ន្ទមុនគេស្រួលណាច័ន្ទ15បាទច័ន្ទ15ពុធ17ភុក22ឃើញទេពុធ17ហើយទៀតបោះ19អាយ៉ាស្រួលណាស់20បោះ19 21សុខ21អានេះគេឲ្យឈ្មោះថាកម្លាំងសុខសគ្រោះពោសរុបទាំងអស់105/3បងមើលត្រូវត្រូវជាកម្លាំងរបស់កាយតារាសាស្ត្របោកមើល103/3ហ៎បាទជាកម្លាំងកាយតារាសាស្ត្រដែលប្រចាំក្នុងលោកធាតុរបស់យើងដែលមានសុរិយចក្រវាលជាកាយធំនៅចំកណ្ដាលហើយមានកាយជុំវិញតាមដើរគោចរចំពោះជុំវិញកាយព្រះអាទិត្យដូច្នេះបងប្អូនត្រូវចាំពាក្យថារីហូសួរតែចុះរីហូថ្ងៃអីចុះថ្ងៃរីហូថ្ងៃអីចុះបើថ្ងៃយើងមានតែ7ចុះរីហូដល់8យើងរកថ្ងៃរកអាទិត្យចាំអង្គីពុទ្ធពហុសុខសាន្តទៅជួបបានរីហូមកបណ្ដាសូមបងប្អូនចាំទាំងអស់គ្នាពេលវេលានៃកំណើតមនុស្សកើតគឺត្រូវបែងចែកពីវេលាម៉ោង6ព្រឹកដល់ម៉ោង6ព្រឹកវិញតើប24ម៉ោងហៅថាមួយយប់មួយថ្ងៃ
គ្រប់ថ្ងៃទាំងអស់ដូចគ្នាប៉ុន្តែសម្រាប់ថ្ងៃពុទ្ធមួយអ្នកណាដែលកើតក្នុងវេលាម៉ោង6ព្រឹកដល់ម៉ោង6ល្ងាចឲ្យឈ្មោះថាកើតចំថ្ងៃពុទ្ធប្រសិនបើកើតម៉ោង6ល្ងាចរហូតដល់ម៉ោង6ព្រឹកវិញចន្លោះហ្នឹងឲ្យឈ្មោះថាកើតចំរាហូកកកកអានឹងសំខាន់ណាស្ដាប់ស្ដាប់បានហើយមិញអ្នកណាកើតចំម៉ោង6ល្ងាចនៅថ្ងៃពុទ្ធពីម៉ោង6ល្ងាចចន្លោះណាចន្លោះម៉ោង6ល្ងាចដល់ម៉ោង6ភ្លឺចន្លោះហ្នឹងដូចថាម៉ោង 5:55 នាទីម៉ោង 5:59 នាទីដែរពីម៉ោង6ល្ងាចដល់ម៉ោង6ល្ងាចដល់ម៉ោង6ភ្លឺចន្លោះហ្នឹងឲ្យឈ្មោះថាកើតថ្ងៃរាហ៊ូឲ្យឈ្មោះថាកើតថ្ងៃរាហ៊ូតែក្រៅអំពីហ្នឹងចាប់ពីម៉ោង6ល្ងាចដល់ម៉ោង6ព្រឹកដល់ម៉ោង6ព្រឹកវិញ84ម៉ោងឲ្យឈ្មោះថាអាទិត្យថ្ងៃច័ន្ទថ្ងៃគៀថ្ងៃពុធថ្ងៃអីចឹងតែអញ្ចឹងអាកម្លាំងនេះវានឹងបង្ហាញអំពីកុសលបៈឬអកុសលបៈប៉ុន្តែកាយប្រកេតមានកម្លាំង9ប្រកេតក៏ជាទូកាយដែរប្រកេតក៏កាយដែរគឺផែនដីដែលយើងរស់នៅនេះគឺជាកម្លាំងប្រកេតយល់ទេផែនដីយើងនោះគឺជាប្រកេតប៉ុន្តែប្រកេតវាអត់សោយអាយុទើបយើងអត់បានរាប់ប្រកេតក្នុងកម្លាំង108ទេព្រោះអ្វីដែលសោយអាយុគឺមានតែ8ដែលជាអត្តគ្រោះទេដែលសោយអាយុប្រកេតមិនបានសោយអាយុទេតាមបានណាប្រកេតអត់សោយអាយុទេអញ្ចឹងការណារាប់ប្រកេតមួយទៀតកម្លាំងវា117កម្លាំងផែនដីមាន117ប៉ុន្តែមិនបានពីយើងអត់យក9នឹងមកទៀតប្រទេមកពីវាអត់សោយអាយុបានតែយើងយកកម្លាំងវាតែ108ហ្នឹងដល់ពេលបានអញ្ចឹងណាស់ឥឡូវយើងមើលណាអានេះធាតុភ្លើងប្រតិទិនធាតុភ្លើងបងប្អូនយើងស្រួលធាតុភ្លើងធាតុដីធាតុខ្យល់ធាតុទឹកអញ្ចឹងកាលណាភ្លើងយើងគូសមកចំផ្លោភ្លើងអានេះភ្លើងដើមអានេះភ្លើងចុងយើងគូសទៀតដីមកដីដល់ណាខ្យល់មកខ្យល់ពីខាងនេះទឹកមកទឹកកំពុះជាទឹកគឺមកទឹកភ្លើងដីចោលទឹកភ្លើងដីចោលទឹកឥឡូវខ្ញុំជួបចាស់ចាស់ច្រើនអ្នកខ្លះគឺជាអ្នកកម្មាប្រតិទិនអ្នកខ្លះទៀតគឺជាអ្នកទុតិយជួបច្រើនណាស់ចាំសួរថាម៉េចបានគេមានកម្លាំង6កម្លាំង8កម្លាំង10 12អញ្ចឹង6 15អីចឹងវាមានម៉េចបានទៅទីហ្នឹងទេក្នុងក្បួនគេទៅសេមកអញ្ចឹងយើងថាតាមចង់ផងកម្លាំងអញ្ចឹងតគ្នាមកដឹងថាអាហ្នឹងមកពីមូលហេតុអីបើវាកើតអញ្ចឹងហើយយើងបរៀនវិញបាននាទីមិញបានមកហ្នឹងកុំឲ្យយូរពេកយើងរៀនណាហ៎
មានមកចូលមកណាមកពីងចូលវិញពីងមកមកណាចិត្តណាចិត្តមកចិត្តមកចិត្តមកគឺរៀនតតាមមកផងអាវាក់ប៉ណ្ណឹងតចប់ផងគឺរៀនមកទឹកឯងម្ដងបងប្អូនយើងលោកចង់រៀនតទៅណាអូយបាទជិតតខោនេះចា៎តាមបីឲ្យយើងដឹងអំពីកម្លាំងកម្លាំងនៃធាតុរបស់កាយនៅក្នុងចក្រវាលនេះដូចខ្ញុំបាននិយាយបង្ហាញទីខាងដើមហើយថាយើងរៀបកម្លាំងកាយរបស់ចក្រវាលហ្នឹងទៅតាមអ្វីដែលយើងមើលឃើញស្ដាប់បានទេបងប្អូនទៅតាមអ្វីយើងមើលឃើញប៉ុន្តែក៏ពិតបើយើងនិយាយអំពីដំណើររបស់ព្រះអាទិត្យដែលវាជាដំណើរពីព្រះអាទិត្យនេះចឹងព្រះអាទិត្យចឹងបន្ទាប់មកបានពុតយ៉ាងណាពុតមកបានសឹកសឹកមកនោះបានផែនដីយើងនេះឃើញទេអញ្ចឹងវាគោចរនេះពីគោចរទៅចេះពីគោចរទៅចេះអេវីវីគោចរអញ្ចឹងអេគោចរត្រូវទេអញ្ចឹងមកពីអញ្ចឹងមិនត្រូវអត់ហើយអេពីគោចរចេះណាចេះចេះទៅហើយចេះអញ្ចឹងវាអញ្ចឹងទេវាដំណើរវាវាមានតតតគ្នាអញ្ចឹងទេវាវាអត់មានរឿងនៅរៀនអញ្ចឹងទេប៉ុន្តែនេះបានយើងដាក់រៀនកម្លាំងធាតុហ្នឹងដើម្បីយើងមកធ្វើការករណីទៅលើដំណើរជីវិតសពលោកជើងអញ្ចឹងយើងឈើដល់ថយយើងឈើអញ្ចឹងខ្ញុំកំពុងឈើបែរមុខទៅទិសខាងកើតទៅពេលហ្នឹងឃើញយើងឈើបែរមុខទៅកើតទេនៅពេលដែលយើងឈើមុខបែរទិសខាងកើតវាមានទិសវាទិសានទិសានហ្នឹងណាដល់ទិសឥសានយើងឃើញដំណើរព្រះអាទិត្យរះមកពីទិសឥសានឃើញទេយើងឃើញអញ្ចឹងផ្នែករបស់សត្វលោកយើងឃើញអញ្ចឹងយើងឃើញអញ្ចឹងយើងយកមកប្រើក្នុងជីវិតណាយើងឃើញវារះនៅខាងហ្នឹងមែនអឺសាយើងបែរមុខទៅចំកើតយើងឃើញប្រចាំរះទៅទិសខាងកើតដូច្នេះយើងគឺបានបង្ហាញព្រះអង្គីស្ថិតនៅទិសអាគ្នេយ៍កាយប្រពុតស្ថិតនៅទិសតសិនកាយប្រសៅស្ថិតនៅទិសនិរដីកាយប្រហោះស្ថិតនៅទិសបស្ចិមរីហូស្ថិតនៅទិសពាយព្យកាយប្រសពថិតនៅទិសខាងជើងហើយមែនកាយប្រសពថិតនៅទិសខាងជើងមែនទៅជើងហោស្មៃហៅកាយចោលវារះពេលចិត្តលើនោះទៅព្រោះរកព្រឹងយកហៅកាយចោលយើងហៅទៅកាយចោលនោះបាទបើយើងហៅទៅកាយចោលគឺរះតែពុតព្រៀងកាយប្រសពនោះហៅនឹងកាយចោលហើយដល់ពួកអរ៉ុបគេហៅកាយអីគេហៅណតសាយហៅកាយទិសខាងជើងដល់ពុទ្ធសមាសាពុទ្ធព្រះអង្គហៅថាកាយទឹកជីជីនេះលោកពេលព្រោះពីដើមសម្រាប់មនុស្សធ្វើដំណើរតាមទូកតាមអីគេមើលដល់កាយហ្នឹងឯងទៅតាមសមុទ្រគេមើលកាយឲ្យដល់កាយហ្នឹងនៅរះឡើងដឹងអាទិសហ្នឹងទិសជើងឯងឥឡូវដំណើរយើងទៅរើស៊ីនៅណាអធរថាសវណ្ណភូមិយើងមិនទិសនៅទិសខាងកើតរបស់ឥណ្ឌាអញ្ចឹងពេលគេធ្វើដំណើរតាមទូកគេដឹងថាគេមើលអាហ្នឹងមើលតាមកាយហ្នឹងរះឡើងគេថាអូអាហ្នឹងទិសខាងជើងឯងជីជីជីនេះលោកអញ្ចឹងកាយប្រសពគឺនៅទិសខាងជើងអញ្ចឹងគឺថាគេជិះទៅណាបែរឲ្យទៅទៅចេះទៅគឺទៅទៅទៅដល់សវណ្ណភូមិចូលទៅក្នុងសមុទ្រទៅមើលកោះមើលត្រើយណាអូឆ្ងាយណាស់មិនទៅមើលឃើញទេមានកោះមានកោះជាតែមានគេជួជុកកោះមួយទៅអង្គុយតែប៉ុណ្ណឹង
គឺត្រោតត្រយនោះណាអញ្ចឹងគេមើលទៅផ្កាយហ្នឹងហើយហើយអញ្ចឹងបានជាប្រពុតសំដែងនៅក្នុងបត្រៃរបស់ប្រពុតសំដែងថាអឺកាយសក់ហ្នឹងគឺជាកាយចិញ្ចៀននៃលោកសម្រាប់សម្លឹងមើលទៅវិទឹះណាសម្រាប់ទៅទឹះណាអញ្ចឹងអាទឹះដែលយើងរៀនមកហ្នឹងគឺទៅតាមជីវិតនៃសត្វលោកយើងដែលកំពុងរស់នៅចំណែកកម្លាំងធៀបនេះដែលយើងរើឃើញពីចាស់បុរាណរាប់ពាន់ឆ្នាំរើឃើញមកនេះគឺផ្សេងអំពី NASA គេរើឃើញពីវិទ្យាសាស្ត្រមានអានោះទេហើយបានជាមាននេះថានេះដើម្បីយកមកជាកសម្រាប់កំណើតមនុស្សថាមានកុសលវិបាកយ៉ាងម៉េចអកុសលវិបាកយ៉ាងម៉េចយ៉ាងណាបាទមានកុសលបាក់យ៉ាងម៉េចអកុសលបាក់ម៉េចអឺអ្នកសួរកាវិហូអត់តដល់ទេណាសួរថាកាចំវិហូយ៉ាងម៉េចអត់តដល់វិរិយទេហើយយើងរៀនសិនទី1ខ្ញុំបញ្ចុលដើម្បីឲ្យស្គាល់អំពីធាតរៀនរួចណាណាបាទធាតព្រះទឹកធាតភ្លើងថាមើលព្រះទឹកធាតភ្លើងប្រចាំធាតដីប្រចាំធាតដីអង្គាធាតខ្យល់អង្គាធាតខ្យល់ពុទ្ធធាតទឹកពុទ្ធធាតទឹកសៅធាតភ្លើងសៅធាតភ្លើងពហុធាតដីពហុធាតដីព្រះហូធាតចលព្រះហូធាតចលសពធាតទឹកសពធាតទឹកអញ្ចឹងណាកើតចំថ្ងៃណាដឹងខ្លួនឯងធាតអីបើយើងកើតថ្ងៃព្រោះដឹងធាតដីប៉ុន្តែធាតដីខុសនឹងយើងមិនយើងត្រូវយល់ពីធាតធាតវិញតាមធាតវិញចំធាតយើងនិយាយអីហ្នឹងសិនតាមធាតចំធាតតាមធាតមិនធាតភ្លើងរបស់ធាតភ្លើងរបស់ព្រះអាទិត្យវាជាតាមធាតគឺព្រះអាទិត្យហ្នឹងវាមានអុកស៊ីម៉ាន់វាគូភ្លើងសុទ្ធតែម្ដងហើយកម្លាំងរបស់វាភ្លើងក្រហមក្រហមមាំងក្រហមតែក្រហមឆៅទាំងហ្នឹងអញ្ចឹងបានជាយើងត្រូវបានដឹងអំពីពណ៌របស់វាភាពរបស់វាហ្នឹងគឺនៅថ្ងៃដែលគេត្រូវធ្វើសង្គ្រាមស្ដេចពីបូរាណប្តីមន្ត្រីទៅគេត្រូវពាក់អាវនៅថ្ងៃអាទិត្យចូលធ្វើសង្គ្រាមត្រូវពាក់អាវក្រហមឆៅហើយពាក់ទៅតឹមត្បូងទៅតឹមសម្រាប់ចូលទៅធ្វើសង្គ្រាមទើបមានកម្លាំងឈ្នះសង្គ្រាមយ៉ាងហ្នឹងណាត្បូងទៅតឹមវាមានពណ៌ក្រហមនៅផ្លែទៅតឹមអញ្ចឹងឬក៏ហៅថាបោះសារ៉ានោះបោះសារ៉ាគុំនោះបើដើមនោះបោះសារីអីហ្នឹងអានឹងត្បូងហ្នឹងគឺជាប្រភេទត្បូងទៅតឹមមិនព្រោះវាមានពណ៌ក្រហមអញ្ចឹងអ្នកកើតថ្ងៃអាទិត្យគឺជាធាតភ្លើងធាតភ្លើងនឹងចំណែកឯប្រចាំជាធាតដីប៉ុន្តែប្រចាំធាតដីវាជាដីប្រភេទអីខ្ញុំទៅដឹងចេះវាជាដីប្រភេទមានជាតិទឹកដូចដីសើមអញ្ចឹងដូចដីភក់អញ្ចឹងដីនេះប៉ុន្តែវាដូចដីភក់អាហ្នឹងលក្ខណៈរបស់វាអញ្ចឹងបើពេលពហុជាធាតដីដែរតែជាធាតដីស្ងួតលក្ខណៈធាតដីដូចនេះប៉ុន្តែជាធាតដីស្ងួតហើយយល់ពីធាតនេះអញ្ចឹងអង្គាវាជាធាតខ្ចោលជាធាតខ្ចោលប៉ុន្តែអង្គាវាជាធាតខ្ចោលដែលយើងចោលបកជាធម្មតាអញ្ចឹងអាកម្លាំងខ្ចោលបកដែលយើងបកធ្លាក់មកពីទិសឥសានធ្វើអីខ្ចោលហ្នឹងប៉ុន្តែដល់ពេលរាហូជាធាតខ្ចោលគឺខ្ចោលកំមត់ត្បូងខ្ចោលខ្ជុះលក្ខណៈវាជាធាតខ្ចោលខ្ជុះចោលកំមត់ត្បូងឃើញគេខុសគ្នាចំណែកឯពុទ្ធជាធាតទឹកប៉ុន្តែ
ជាលក្ខណៈធាតុទឹកជាអន្លង់ទឹកធំដូចមហាសមុទ្រដូចមហាសមុទ្រមហាសមុទ្ររបស់យើងវិទុកច្រើនវិសុទ្ធធាតុទឹកទាំងអស់ដូចជាធាតុផ្កាយពុនអញ្ចឹងចំណែកឯសុខជាធាតុទឹកដែរប៉ុន្តែឧបមាដូចជាធាតុទឹកភ្លៀងព្រោះទឹកភ្លៀងវាអាស្រ័យធាតុទឹកនឹងឯងវាអាស្រ័យទឹកសមុទ្រនឹងវាអាស្រ័យចំហាយអញ្ចឹងទៅទៅអាកាសទឹកធ្លាក់ភ្លៀងមកអញ្ចឹងអាធាតុសុខជាធាតុមែនជាធាតុទឹកមែនប៉ុន្តែជាចុងធាតុទឹកវាមិនមែនជាដើមធាតុទឹកដូចជាមហាសមុទ្រទេស្ដាប់បាននេះអស់លោកបាទអស់លោកហ្នឹងណាយើងពិធាតចំណែកប្រសើរជាធាតុភ្លើងដែរប៉ុន្តែអានេះចុងភ្លើងគឺប្រៀបបីដូចជាភ្លើងដែរប៉ុន្តែវាប្រៀបបីដូចជាភ្លើងអស់ឬក៏ភ្លើងស្អីអញ្ចឹងវាមិនមែនជាលក្ខណៈភ្លើងដូចជាព្រះអាទិត្យទេកម្លាំងរបស់វាណាវាជាធាតុភ្លើងដែរប៉ុន្តែវាជាភ្លើងដែរមានលក្ខណៈមួយយ៉ាងរបស់វាជាភ្លើងឆេះមួយយ៉ាងរបស់វាមិនមែនជាភ្លើងព្រះអាទិត្យទេកម្លាំងរបស់វាហ្នឹងអញ្ចឹងនៅពេលដែលយើងរៀនយើងស្អាជ្រាវមើលថាហេតុអីបានជាវាមានកម្លាំងទាំងអស់នេះតែអ្នកប្រាជ្ញមិនតារាសាស្ត្រពីបុរាណបានរកឃើញដើម្បីយើងបកអរិយជាមួយនឹងជីវិតរបស់សត្វរបស់លោកយើងអវ័យទាំងអស់ស្ដាប់ឲ្យបានជីវៈទាំងឡាយពាក្យតជីវៈទាំងឡាយក្នុងទីនេះខ្ញុំសំដៅទៅលើជីវិតស្គាល់ជីវៈទាំងឡាយហ៎ស្បាយលេងហ្នឹងណាបាទឆ្ងាញ់មែនណាអានេះគេហៅស្វាយខុសរដូវតើពិតមិនមែនខុសរដូវទេស្វាយគ្រប់រដូវបានផ្លាស់មិនទៅព្រោះរដូវណាក៏វាផ្លាស់ហើយហៅគេថាស្វាយខុសរដូវដាក់មួយឆ្ងាញ់ណាស់រៀនចាំរៀនទៅមានកណ្ដាលព្រីទៀតត្រាប់តបរៀន3ដកអត់តបរៀនបត្រៃមួយដកដកព្រីអធិកថាត្រាប់តបរៀនបល័យតែឡើងមកបរៀនតារាសាស្ត្រដូចចម្លែកដែរសំគេជេរិះចាំសោយនោះណៃមែនណាបងប្អូនត្រកតរៀនបត្រៃត្រកតបរៀនបត្រៃទឹកដកត្រកតបរៀនអធកថាបរៀនដីកាត្រកបរៀនបល័យត្រកបរៀននោតប្រយោគហើយត្រកតនិយាយធោះតាមវត្តជុះហើយស្ាវថ្ងៃហ្នឹងប្រហែល2ពេលឬស្ាវតែមកបរៀនតារាសាស្ត្រវិញហ្នឹងគឺសោកងំគេតែឯងព្រឺនេះដែរដែរឥឡូវយើងរៀនបន្តជីវៈទាំងឡាយជីវិតទាំងឡាយនៅក្នុងលោកនេះកើតឡើងត្រូវតែអាស្រ័យធាតុទឹកទាំងអស់ដូច្នេះកម្លាំងនៃធាតុទាំងអស់នៅជុំវិញទាំងអស់នេះវាត្រូវតែអាស្រ័យធាតុទឹកជាដើមហេតុនាំឲ្យកើតវាត្រូវតែស្រ័យធាតុទឹកជាដើមហេតុនាំកើត
វាត្រូវតែអាស្រ័យធាតុទឹកជាហេតុនាំឲ្យកើតទឹកនោះជីវៈទាំងអស់វាត្រូវតែអាស្រ័យធាតុទឹកនៅក្នុងគម្ពីរអបទានក្នុង3:10លេខអេអបទានស្អីមហាបទានអសូរ3:16គម្ពីរមហាវគ្គនៅក្នុងព្រះអត្ថកថានឹងមានការសំដែងបញ្ចូលអំពីរឿងផែនដីរបស់យើងនឹងមានការសំដែងថានៅពេលដែលវាកកើតជាផែនដីដែលសត្វតែភ្លើងនឹងគឺទឹកធ្លាក់មកហើយជាធម្មតាទឹកនឹងវាត្រូវអាស្រ័យមានកាយពុទ្ធនឹងវាទឹកធ្លាក់មកប៉ុណ្ណានៅក្នុងនោះបាននិយាយតែកាយពុទ្ធទេបើថាទឹកនៅពេលដែលទឹកធ្លាក់មកធ្លាក់មកពីបលុតភ្លើងមួយទឹកនោះវាទឹកភ្លើងធ្លាក់មកធ្លាក់មកចាប់មកយូរយូរទឹកវាដក់ទឹកចេះតែមានការដក់ទឹកទៅរាប់លានឆ្នាំយូរដល់រាប់លានឆ្នាំទៅទើបមានជីវៈហើយអ្វីៗទាំងអស់គឺជារឿងដើមឈើដើមអីនេះគឺមានសារៈសំខាន់ណាស់សម្រាប់សត្វយើងដែលរស់នៅលើផែនដីហ្នឹងព្រោះអាហ្នឹងវាមានសារធាតុដើម្បីទៅកាត់ជាតិពុលដើម្បីកាត់ជាតិពុលនៃការបន្ទុះរបស់ភ្នំភ្លើងបន្ទុះដីគ្រប់យ៉ាងហ្នឹងដែលយើងឃើញតំបន់ខ្លះវាមានភ្នំមានអីហ្នឹងវាអត់មានណាទៅជីកដាក់កោះកាអីវាទេណាអាហ្នឹងគឺជាបន្ទុះរបស់ភ្នំភ្លើងឯណាបន្ទុះណាហើយកន្លែងខ្លះមានទឹកមានអីដក់ណាទឹកដក់ទឹកមិនទុះពឹកទុះពេលខ្លះទឹកអាចកាយដល់វាប៉ះខ្លួនព្រះភឹងមកបង្កើតបន្ទុះដីឡើងមកទួលធំធំពុះអីទៅវាជាទឹកអញ្ចឹងនៅពេលដែលទឹកបានធ្លាក់មកយូរយូររាប់លានឆ្នាំទៅគឺក៏កើតមានដើមឈើដើមឈើដល់វាប្រឹងលូតលាស់ដោយសារសារធាតុនៃការបំលែងដោយយើងហូបស្វាយចឹងហូបបាយដែលយើងហូបបាយទៅកើតទៅលាមកឃើញណាយើងយកទឹកស្អីផ្សំគ្នាទៅវាកើតទៅសារធាតុអីចឹងទៅនោះដល់ថាយើងទឹកខ្នោតដល់ទឹកខ្នោតយើងដាក់អំពេចូលទៅវាអាស្រ័យធាតុវាផ្សំទៅជាទឹកខ្នោតផ្អែមមួយឈួយហើយដល់ពេលយើងដាក់មកឃ្លឺចូលទៅទឹកខ្នោតទៅខ្នោតជុំផឹកស្វង់ចឹងទៅឃើញណាអាស្រ័យលើការផ្សំនេះចឹងអញ្ចឹងអាហ្នឹងនៅគេដែលវាមានដើមឈើលូតលាស់ដោះទៅវាពុះវាមានខ្យល់ទៅវាប៉ើងធ្លាក់ទៅកើតដើមឈើដើមអីយូរទៅអុកស៊ីហ្សែននឹងវាចិត្តទៅកម្ចាត់អាជាតិពុលជាតិអីច្រើនទៅច្រើនទៅដើមឈើហ្នឹងអញ្ចឹងមនុស្សយើងដែលកើតនៅខាងដើមកាប់ដែលមានជាឧបាបតកៈកំណើតដែលចុះអំពីព្រមលោកមកនៅពេលដែលចុះអំពីព្រមលោកមកគឺយើងមានរស្មីដែលខ្លួនឯងមានបៃតេជាអាហារគឺជាសត្វដើមកាត់ដែលហៅថាអោបាបតិកៈកំណើសត្វហ្នឹងអញ្ចឹងនៅពេលដែលសត្វហ្នឹងគឺជាធាតុមនុស្សសត្វមនុស្សហ្នឹងឯងមានសត្វកើតពីស្វាយទេណាហ្នឹងមែនទេមនុស្សយើងហ្នឹងប៉ុន្តែវាមានកម្លាំងរឹតដាច់ជាហោះហើរលើអាកាសហ្នឹងបានប៉ុន្តែនៅពេលដែលផែនដីវាក៏កើតមានសារធាតុដីមានអីទៅមានព្រំសត្វដែលកើតមកពីព្រំមលោកហ្នឹងឡែងឡោះដូចពូសក់វែងពូស្នាអីចឹងសត្វហ្នឹងឡែងឡោះទៅទៅកេះបីស៊ីចឹងស៊ីនៅតំបន់ណាអាស្រ័យធៀបនៅតំបន់ណាយូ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 អាស្រ័យរស់សតនអាហារជាប់ចំពាក់ឬឈួយដីហ្នឹងកើតពីជាទៅជាហា
វិញពីមុនមានបៃតេជាហាដល់យូរយូរយូរទៅវាអស់អស់រឹតអស់ពលឹកអស់អីអីទៅកើតជាសត្វលោកយើងហ្នឹងតំណតគ្នាហ្នឹងអញ្ចឹងអ្នកណារស់នៅតំបន់ណាអាស្រ័យធៀបតំបន់ហ្នឹងអាស្រ័យដីតំបន់ហ្នឹងសម្បោតំបន់ហ្នឹងទៅវាទៅជាតំបន់ពួកឥណ្ឌាវាទៅទៅបែបឥណ្ឌាទៅតំបន់អាស៊ីរបស់យើងក៏តំបន់ទៅកើតនៅតំបន់អាហ្វ្រិកវាអាស្រ័យដីហ្នឹងកន្លងអាម៉េចពោលវាផងទៅវាក្តៅហ្នឹងទៅតំបន់ពួកពោលទៅជាក់ហ្នឹងទៅតំបន់អាមេរិកតំបន់អីហ្នឹងទៅសត្វហ្នឹងក៏ពិតវាជុកទៅអំពីព្រំមកលោកមកនៅក្នុងដើមកាប់ហ្នឹងប៉ុន្តែវាត្រូវអាស្រ័យនេះអាស្រ័យកម្លាំងនៃកាយផ្ទះរបស់យើងនេះវាត្រូវមានអាស្រ័យរុក្ខជាតិអាស្រ័យអីដោះឡើងចឹងបើសិនបើពិភពលោកនេះយើងកាប់បំផ្លាញដើមឈើកាប់បំផ្លាញអីយើងដុតយើងកំពុងបំផ្លាញពិភពលោកពិភពលោកហ្នឹងថ្ងៃណាមកទុំវិញមកមាននឹងឆេះងាប់អស់ហើយយើងធ្វើទៅរកពិភពមួយទៀតទៅនៅហើយកាលណាដែលពិភពនេះផ្ទុះទំនាញផែនដីវាទាញទៅគ្នាទៅនៅកាយផ្សេងយើងបាក់នៅឯអត់ដល់ហេពេលអនាគតទៅយើងពិបាករស់នៅនឹងអាភពផែនដីយើងនាំគ្នារើស្អីដើម្បីជិះទៅនៅភពកាយអង្គាយើងទៅបន្តវាអត់តោះតាមឈើអីភពកំហប់នឹងឬទៅនៅភពកំហោះឧទាហរណ៍អញ្ចឹងចាំហើយបើសិនភពសៅត្រូវកើតទេភពសៅដែលឈ្មោះថានិរដីព្រោះភពនោះរលាយមកតែក៏ប៉ុនទេហ្នឹងដាក់ចូលទៅរលាយអស់វារលាយទៅជាទៅជាជោអស់មកអាភពនោះវាក្តៅរលាយអញ្ចឹងបានគេហៅថានិរដីហ្នឹងគឺថាវារលាយភពហ្នឹងដាក់ស្អីក៏លាយអានោះទៅក៏មកទៅហើយសិនតែបញ្ជូននេះពូវិជាសាស្ត្របញ្ជូនតែទៅមិនស្រួលមិនស្រួលហ្នឹងអីស្អីគេអាកាយរណបអីលាយលីងហ្នឹងពេលព្រោះភពហ្នឹងប្រែថាភពរលាយអញ្ចឹងហ្មងប្រែថាទីរលាយកាយរលាយនិរដីហ្នឹងប្រែថារលាយអីយើងរត់ទៅនៅណាគឺពិបាកណាមិនបានបាក់ពេលព្រោះវាពិភពលោកយើងហ្នឹងវាអាស្រ័យការទាញស្រូបគ្នាទៅវិញទៅមកហើយដល់ការទាញស្រូបគ្នាទៅវិញទៅមកហើយដល់ពេលវាអានេះវារលាយមួយហើយយើងទៅដល់ណាកើតវាត្រូវទៅរលាយស្ទើរទៅទាំងអស់ហ្នឹងឯងអាស្រ័យការបងស្រូបគ្នានឹងហើយដែលធ្វើឲ្យមានព្រះដែលមានទឹកសមុទ្រឃើញទឹកសមុទ្រវាជោវិនាជវាមានជោដល់វាជោជោមែនតើឡើងមកវាមាននាជគឺអាហ្នឹងគឺអាស្រ័យការបងស្រូបទាញរវាងទំនាញពីកាយមួយទៅកាយមួយរវាងប្រច័ណ្ឌជាមួយនឹងផែនដីយើងរវាងប្រច័ណ្ឌនឹងផែនដីយើងបានព្រះបានសមុទ្រនឹងវាជួវិនិច្ឆ័យមិនមែនដូចគេនិយាយថាដល់ពេលព្រឹកឡើងទៅព្រឹកឡើងបានទឹកនឹងវាវិនិច្ឆ័យដោយសារត្រីវាចេញរុនត្រីធំធំហ៎គេនិយាយដល់ពេលត្រីធំធំវាចេញរុនទឹកទឹកបញ្ចូលនឹងរុនទៅវារីងទៅសមុទ្រហ្នឹងវាលាយទៅអស់ទៅហើយដល់ពេលល្ងាចឡើងត្រីវាចូលទៅក្នុងរុនវិញដល់ចូលទៅទឹកនឹងវាចេញហៀមកពេញនឹងពេលឡើងជួមកអស់ទៅប្រតិភូមិតំពេកអានេះយើងចេះតែនិយាយយើងចេះថាទៅសំហេតុសំផលដែរព្រោះត្រីធំវាចេញចូលតែមិនចឹងទេក៏ពិតវាអាស្រ័យការពុំស្រូបរវាងកាយពីមួយទៅមួយព្រោះផែនដីយើងនឹងគឺជាកាយដែលសន្និមត្តអរសាស្ត្រតែជាកាយប្រកេតនឹងបាទឥឡូវយើងរៀនពីកម្លាំងបន្តិចដែលហៅថាជាកម្លាំងនឹងវាមានកម្លាំងបូកនិងកម្លាំងដកកាលណានិយាយអំពីកម្លាំងបូកគឺវាជាប្រភេទកាយបាក្រុមកម្លាំងបូកណាអានេះ
កាលណានិយាយអំពីកម្លាំងបោកគឺវាតែមួយជាន់គេហៅថាកម្លាំងបោកវាជាប្រភេទកាយណាប់គ្រូអបកាយបាប់គ្រូកាលណាយើងនិយាយអំពីកម្លាំងដកកាលណានិយាយអំពីកម្លាំងបោកវាគឺជាកាយសុខគ្រូបាទកាយសុខគ្រូដូច្នេះជីវៈទាំងឡាយវាត្រូវកើតអំពីវាត្រូវកើតអំពីទឹកទាំងអស់វាត្រូវកើតអំពីកាយប្រពុតនិយាយចឹងមកថាជីវៈទាំងឡាយអញ្ចឹងកាលណាជីវៈទាំងឡាយកើតអំពីកាយប្រតិអតិតកាយប្រពុតគេយកកម្លាំងរបស់កាយព្រះអាទិត្យនឹងជាកម្លាំងមួយសម្រាប់ករណីរកកម្លាំងឲ្យឃើញ108នេះអញ្ចឹងយើងរកបើយើងរកអញ្ចឹង1 2 3 4 5មែនទេយើងរកអញ្ចឹងឃើញ5មែនទេអញ្ចឹងវាអត់គ្រប់ទេដូច្នេះជីវៈទាំងឡាយកើតអំពីកាយប្រពុតយើងរកពីពុតណា1 2 3 4 5 6អូខេអញ្ចឹងឃើញកម្លាំង6ឯងយល់ទេដូច្នេះយើងរកឃើញកម្លាំងពីព្រោះហេតុឯងបានរកត្រឹមឈប់ត្រឹមនឹងបានជាកើតអឺអានេះវាជាធាតុភ្លើងប្រសើរជាធាតុភ្លើងដូច្នេះប្រសើរជាធាតុភ្លើងយើងរកវាត្រឹមតែមួយជុំទេដោយសារតែវាជាប្រភេទពួកធាតុបោកកាលណាវាជាកម្លាំងបោកដូចជាភ្លើងបោកភ្លើងដកអញ្ចឹងដូចជាភ្លើងអាកីសនីអញ្ចឹងវាមានភ្លើងបោកវាមានភ្លើងដកដូច្នេះនៅពេលហ្នឹងយើងអាចរកកម្លាំងរបស់កាយប្រគ្រោះបានណាដើម្បីរកកម្លាំងកាយប្រគ្រោះណាចាស់ពីដើមអត់បង្រៀនអាហ្នឹងទេគាត់គ្រាន់តែប្រាប់ថាអាទិត្យ6ចន្ទ15ហើយនិយាយតគ្នារាប់រយឆ្នាំប៉ុន្តែដែលខ្ញុំចេះរបៀបពរនីដេញរើឃើញនេះគឺខ្ញុំរៀននៅក្នុងគម្ពីរលោកធាតុបាទខ្ញុំរៀននៅក្នុងគម្ពីរលោកធាតុថ្ងៃខ្ញុំចេះហើយរឿងរបៀបនៃផ្សេងផ្សេងទៀតជើងរៀនក្នុងគម្ពីរសូរិយយាតជើងរៀនក្នុងគម្ពីរមីណាហើយក្បួនផ្សេងទៀតយើងត្រូវរៀននៅក្នុងគម្ពីរលោកយៈសោតាលង្ការអីចឹងទៅបាទណាអញ្ចឹងវាមានកម្លាំង6វាមានកម្លាំង6អញ្ចឹងដល់កម្លាំង6នេះយើងត្រូវថានៅពេលធាតុលើកដើមមកដល់ធាតុលើកចុងវិញមានកម្លាំង6ដូច្នេះដើម្បីឲ្យយើងឃើញកម្លាំងរបស់ធាតុលើក6ហ្នឹងណាណា6នេះ6កម្លាំង6តាំងបីឲ្យយើងរកឃើញថាប្រច័ណ្ឌមានកម្លាំង15នេះប្រច័ណ្ឌមានកម្លាំង15យើងនិយាយមិនថាយើងនិយាយថាប្រច័ណ្ឌ15នៅក្នុងសុខតគ្រូមាន15ប្រច័ណ្ឌអញ្ចឹងគឺរាប់ចឹងទៀតមកប៉ុន្តែរកពីជុំរកពីជុំពីព្រោះវាជាប្រភេទកម្លាំងដកកាលណាវាជាកម្លាំងដកវាជាកម្លាំងរបស់សុខតគ្រូជីវៈទាំងឡាយត្រូវតែកើតអំពីធាតុទឹកដូច្នេះយើងរកអំពីធាតុទឹកមកដើម្បីរកកម្លាំងធម្មពលឲ្យឃើញសរុបមកដល់108អើបងប្អូនយើងនៅក្នុង Facebook ហ្នឹងយល់ទេណាបាទអាចយល់ទេបងប្អូននៅក្នុង Facebook អាចយល់ទេមានកដាស់ហ្នឹងនៅក្នុងហ្នឹងហើយបងប្អូនដេញតាមហ្នឹងទាំងបាទតែជ័យយើងត្រង់1 2 3 4 5 6 7 8 9 10 11 12 13អូពេញប្រាប់មកនេះវិញទៀតរកមកដល់វិញណាតើ1 2ណា1
2 3 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 យល់ទេឃើញបាន15ទេដូច្នេះវាទៅជាកម្លាំង15វារាប់ពីជុំកាលណារាប់ពីជុំកម្លាំងវាជាកម្លាំងធាតុដកជាកម្លាំងធាតុដកទៅរាប់ពីជុំអញ្ចឹងរាប់ពីជុំគឺបានលេខ10 15មិនពូសក់វែងយល់ទេយើងឃើញវាបានកម្លាំង15ដោយសារធាតុវាសួរថាហេតុអីបានរាប់ទៅធាតុនេះថានេះធាតុដីយើងរាប់ភ្លើងមកភ្លើងដីមកដីដល់ពេលមកដល់ធាតុដីនេះវិញគឺវាមានកម្លាំង15ឥឡូវអង្គាមានកម្លាំង8កាលណាមានកម្លាំង8ធាតុវាជាធាតុអីជាធាតុបូកកម្លាំងបូកវាមិនមែនកម្លាំងដកទេកម្លាំងបូកដូច្នេះយើងរាប់1 2 3 4 5 66អាចុចចុចប្រកនេះ1 2 3 4 5 6 7ចុចចុចប្រកអត់ចេញ8នៅណាចេះមិញយើងចុចណាអានេះវាមកនេះណាត្រឹមនេះណាតែត្រឹមនេះអានេះវាជាប្រភេទខ្ចោលខ្ចោលពីរក1 2 3 4 5 6 7 8អានេះរកចេះវិញរកចេះវិញកម្លាំងរបស់វាទៅរើកម្លាំង8ឃើញបាទរកចេះវិញណាបាទអញ្ចឹងវាមានកម្លាំង8ហាយើងរើធាតុកម្លាំងធាតុ17ធាតុទឹកធាតុ17ចំណោះជុំខ្លួនឯងជុំណៃមួយឥឡូវចុះមិនយើងរកទៅចេះសិនមើលសិន1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18អា17ត្រូវទេ17ផងវាកម្លាំងធាតុមកដល់កម្លាំងធាតុ17តែម្ដងហ្នឹង17ចំណែកអានេះគឺយើងរាប់រធៀបកម្លាំង10បានរកម្លាំង10 1 2សិន1 2 3 4 5 6 7 8 9 10បានណាកម្លាំង10ចំណែកឯពុទ្ធមានកម្លាំង19គឺយើងរាប់នេះណាមានអីលុបទេអស់លុបណាណាដាក់លុបណាយើងឡើងទៅ19នេះ10ពហុសំទោសទេពហុសមានកម្លាំង19ពហុសមានកម្លាំង19 1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18នេះត្រូវមកនេះពីរដងប្រហែល1 2 4ពុះស្អីជីវៈតម្លៃកាលវិធទឹកណា1 2 3 4 5 6 7 8 8 9 9 10 11 12 13 14
16 16 16 17 17 18 18 17 18 19 ត្រូវតាកម្លាំង19ចំណែកនេះគឺកម្លាំង12បាទ12ណារីហូនេះគឺកម្លាំង12កាលណាយើងនិយាយពីកម្លាំង12យើងរកវាជាធៀបកម្លាំងបូកកម្លាំងបូកនេះពួកបូកពួកជាបាបប្រគ្រោះ1 2 3 4 5 6 7 8 9 10 11 12 វាទៅរាប់ទៀតវិញ10 11 12ដែលរាប់មកធៀបទៅវិញណាមកធៀបទៅមកវិញអញ្ចឹងវាមានកម្លាំង12បាទអានេះមានកម្លាំង21កម្លាំង21អញ្ចឹងយើងរាប់ពីនេះមកពីជីវៈតម្លៃកាលពីធៀបទឹកអញ្ចឹងរាប់ពីធៀបទឹកមុន1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20ក៏របស់ខ្លួនឯងមួយណាក៏របស់ខ្លួនឯងមួយណាហើយពីទៅរកមកដល់ឲ្យដល់នេះមកវិញហើយដល់របស់វាបន្តមកតាំងវិញ1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21ត្រូវតែហ្នឹងងាប់ហើយយើងលើកចេះរកពេក1 2 21បាទអញ្ចឹងយើងរកកម្លាំងអញ្ចឹងណាកាលណាយើងរើកម្លាំងអញ្ចឹងយើងឃើញអូហើយចំណែកប៉ាកេតគឺជាអាកាសធាតុមានអ្នកសួរមិញថាប៉ាកេតជាស្អីបាទមែនប៉ាកេតជាអាកាសធាតុបាទប៉ាកេតជាអាកាសធាតុអូសំទោសអើយូរយូរទៅមែនអាចជេរឯងងាប់ហើយឆ្លោយអញ្ចឹងមើលប៉ាកេតជាវិញ្ញាណធាតុសំទោសពោធិធិហេចៃអញ្ចឹងណាឥឡូវសំដួលឆ្លើយលោកសុនម៉េងណាជាលោកតកោមកពីស្រុកចិនទៅប៉ុន្តែតាមដឹងមកគាត់ហ្នឹងមិនមែនចិនទេពូកលាទេគាត់ហ្នឹងពូកលាកាត់ខ្មែរទេមិនមែនមកពីស្រុកចិនទេប៉ុន្តែគេចង់គេធ្វើសុនម៉េងឯណាទេពេលមានធៀបអញ្ចឹងមរតិយើមរតិយើងវាជាអាកាសធាតុអាកាសធាតុមរតិយើងណាមរតិយើងអាកាសធាតុអញ្ចឹងមរតិយើងជាអាកាសធាតុវាមានធាតុភ្លើងធាតុទឹកធាតុដីអញ្ចឹងសៅរ៍អាទិត្យជាធាតុភ្លើងណាចន្ទក៏ពុទ្ធសុខជាធាតុទឹកបាទសូមរៀបតាចន្ទបវៈជាធាតុដីអង្គាព្រាវជាធាតុខ្យល់ចំណែកប៉ាកេតជាវិញ្ញាណធាតុបាទកេតជាវិញ្ញាណធាតុអញ្ចឹងធាតុទាំងអស់វាមានប៉ុណ្ណឹង1 2 3 4 5 6ធាតុទាំងអស់មានធាតុ6បាទបាទមានអ្នកយល់ខ្លះហើយយល់តិចឲ្យលោកគ្រូហ៎យល់ហ៎បាទជាវិញ្ញាណធាតុប្រភេទជាវិញ្ញាណធាតុអញ្ចឹងនៅពេលដែលយើងរៀនអាហ្នឹងបងប្អូនត្រូវរៀនអាហ្នឹងឲ្យជ្រុលឲ្យចាំទាំងអស់
ចាំថាកម្លាំងធាតុនីមួយៗមានស្អីនៅពេលដែលយើងរៀនចប់ហើយខ្ញុំនឹងបញ្យល់របៀបប្រើប្រាស់ទៅលើទេសាមួយខ្ញុំនឹងបញ្យល់បងប្អូនរៀនអំពីលេខអត្តមួយហើយខ្ញុំនឹងបង្រៀនបងប្អូនយល់អំពីរាសីនៃការកិរិយាតាមចលសកលាទៅលើលក្ខណៈជីវិតនៅពេលហ្នឹងយើងនឹងខ្លាយទៅជាអ្នកឆ្លៀសក្នុងតារាសាស្ត្រហោរាសាស្ត្រណៃខ្ញុំមិនជាអ្នកឆ្លៀសទេក្រំថាឃើញវិជាមួយរបស់ពីដើមមករាប់ពាន់ឆ្នាំទៅគេបោះបង់ចោលគេបានទឹកបានអីទៅគាត់ចេះតែបង្រៀនលេងលេងទៅនេះមិនបានជាអីទេបង្រៀននឹងឲ្យជួលខ្លះខ្លះដើម្បីបងប្អូនលោកបានមើលទៅស្អីក៏ជួលខ្លួនឯងខ្លះដឹងខ្លះអីខ្លះហើយយើងបញ្ចូលថារបស់នឹងមានប្រយោជន៍ចឹងមិនពិបាកណាសូមឲ្យពិសោធន៍ខ្លួនឯងរៀនហើយពិសោធន៍មើលនៅក្នុងជីវិតរបស់ខ្លួនឯងទាំងអំពីយាមទាំងអំពីថ្ងៃវេលាទាំងអស់ទៅបងប្អូននឹងបានជាប្រយោជន៍ចឹងមិនអានឹងគឺជាការសិក្សារបស់បងប្អូនបន្តទៀតណាទាំងអស់គ្នាណាខ្ញុំមិនរៀនអះអាងថាយ៉ាងម៉េចទេប៉ុន្តែពេលខ្លះយើងចាត់ទុកថាយើងរៀនតសាក្បួនដូនតាទៅក៏បានដែរណាយើងរៀនតសាក្បួនដូនតាវិជាដូនតាទៅពីព្រោះក្នុងសម័យមហានគរប្រសិនបើមិនរៀនរឿងហ្នឹងទេធ្វើប្រសាអង្គរកើតទេមិនអាចបានទៅធ្វើអង្គរធ្វើអីឲ្យវាចំតារាសាស្ត្រអីអកើតការករណីយើងត្រូវរៀនរហូតដល់នវៀងត្រូវរៀនដល់ត្រីយាងត្រូវរៀននៃច្រើនណាហើយវាត្រូវប្រើប្រាស់ទៅលើកំណើរបស់មនុស្សយើងនឹងដល់អីធៀបអីអីគឺសំខាន់មែនតើវិជ្ជាហ្នឹងដែលយើងត្រូវរៀនហើយប្រសិនបើយើងមិនរៀនទេប្របាសំបីតែមិនរៀនតើការតាក់សាកំណើរដាក់ឈ្មោះក៏យើងមិនដឹងថាម៉េចដែរហើយវិជ្ជានេះមានអាយុកាលរាប់ពាន់ឆ្នាំអញ្ចឹងសូមឲ្យបងប្អូនយើងតាំងចិត្តសើជ្រាវរៀនទៅហើយហើយថ្ងៃនេះយើងរៀនបានមកវគ្គណាមេរៀនរបស់យើងហើយខ្ញុំឲ្យបន្តរហូតដល់ទៅ10បដាជាងនឹងហើយបងប្អូនយើងលោកអាចមើលសុំម្នាក់មកអានកុំអាចចាស់សុំអានមេរៀនទៅសុខនក៏បានបណ្ដាក៏បានអានមេរៀនរបស់យើងកម្លាំងទៀតនឹងសម្រាប់កាយគ្រូនឹងដើម្បីយើងដឹងត្រឹមប៉ុណ្ណឹងទៅព្រោះយើងរៀនហើយយើងអានបញ្ចប់កាយគ្រូនឹងតិចទៅបាទព្រោះអាចតាមអាចកាន់អាចចាំរៀននៅក្នុងអំពីលោកអធិធិទៀតបាទមកគុសនាសូមអានទេមានអានអង្គប្រតិទិនត្រូវព្រោះការធិធអ្វីទឹកនេះមកអានលឺមកនេះនេះអាននេះអេអត់ទេអាននេះ13នេះអានលឺមកបាទចឹងហ្នឹងគឺនេះអានទៅនេះអាននេះមកហ្នឹងហើយអានឲ្យចប់តនេះខ្ញុំប្រាប់ទៅចប់ណាតែលើបងប្អូនយើងស្ដាប់ឲ្យអានលឺមកដាក់ចំអាចំព្រះគ្រូក្រើនធាតទាំងនេះកាលធាតអ្វីស្ថិតនៅក្នុងទីណាព្រោះគ្រូគប់ក្រើបគ្រប់ក្រើនទឹងនោះផងដោយធាតដីគ្រប់ក្រើនទឹងបោព្រះច័ន្ទក្រើនធាតដីក៏ជាអ្នកគ្រប់ក្រើនទឹងបោផងដែរក៏នឹងសង្កេតបានដូចនេះធាតភ្លើងព្រះអាទិត្យនិងសែងធាតដីព្រះច័ន្ទនិងប្រព័ន្ធធាតខ្យល់អង្គានិងរាហូធាតទឹកពុទ្ធនិងសពរដ្ឋាព្រះគ្រូមានគុំធាតជាមួយគ្នាដោយអតិតនិងសៅជាគុំធាតភ្លើងកំណាត់ព្រះគ្រូជីវៈទាំងឡាយមានសភាពត្រូវការពីធាតទឹកព្រះគ្រូទាំងពួងទើបប្រព្រឹត្តទៅតាមសភាវៈធម៌រមែងកើតពីអរុងទឹក
គឺទិសខាងត្បូងខាងពុទ្ធព្រះអាទិត្យមានសម្បល់ក្រហមស្រស់ប្រដាប់ទេពអភរណៈបតមរៀបបតមរៀបមណីក្រហមត្រង់រាជសីជាពាហនៈកើតឡើងមុនព្រះគ្រូទាំងអស់ជាធាតុភ្លើងដ៏ខ្លាំងក្លាការយកកំណើតពីទិសខាងត្បូងជារយៈទី1ហើយទើបពោចុះដោយតេខិណាវ័នជាទិសរយៈ1ទើបដល់ទិសភ្លើងខាងឥសានជារយៈទី6ហើយត្រង់ទិសនោះទើបមានកម្លាំង6ជាដើមនៃធាតុភ្លើងមានលក្ខណៈក្តៅសន្ធោសន្ធើខ្លាំងនិងទិសឥសានដែលស្ថិតនៅនោះទើបហៅថាទិសឥសានប្រាថ្នាទិសនៃអ្នកជាម្ចាស់ដ៏ធំដ៏ជាធំព្រះគ្រូរដីទៀតសំបីកំណើតកើតពីអលងទឹកទិសខាងត្បូងដោយព្រះអាទិត្យដែរតែមិនមានពន្លឺនិងកម្លាំងក្នុងខ្លួនដោយព្រះអាទិត្យទេលោកត្រាបានទទួលពន្លឺស្រមោលពីព្រះអាទិត្យចូលមកទើបប្រកាសរូបលក្ខណៈនិងកម្លាំងរិទ្ធព្រោះដូច្នោះគ្រប់ព្រះគ្រូទើបចាំបាច់ត្រូវគួចរដល់តេខិណាវត្តកន្លងព្រះអាទិត្យសិនទើបប្រើធាតុរបស់ខ្លួនតាមទិសនោះបានព្រះសាយធាតុភ្លើងសម្បល់ពណ៌ខ្មៅពងប្រដាប់ទេពអភរណៈកែវមនិញនៅត្រង់ចក្រារាជាពិហនៈការគោចរទៅទទួលរស្មីត្រង់ព្រះអាទិត្យជារយៈទី6ហើយមកក្រឹងធាតុភ្លើងនៅទិសនិរដីជារយៈទី10ទើបមានកម្លាំង10ទទួលខ្សែភ្លើងត្រង់មកពីព្រះអាទិត្យតែថាជាចុងខ្សែទើបមានធាតុភ្លើងទុនមិនខ្លាំងខ្លាមានលក្ខណៈជាភ្លើងឈុំតាមសម្បល់ពណ៌តាមមានទៅមានសម្បល់ពណ៌ខ្មៅពណ៌ដូច្នេះទិសព្រះសាយទើបមានឈ្មោះថានិរដីនៅពីពាក្យថានៃរទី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 ប្រែថាទិសរលាយសេចក្តីថាវត្ថុណាណាសំបីរឹងយ៉ាងណាជាថ្មឬជាដែកការធ្លាក់ចុះក្នុងទិសនេះក៏រលាយទាំងអស់ព្រះច័ន្ទធាតុដីមានសម្បល់សក្បុកប្រដាប់ដោយអភរណៈវេជិរៈរន្ធត្រង់អសសរិយជាពិហនៈគោចរទៅទទួលពលិព្រះអាទិត្យជារយៈទី6ហើយនៅមានកម្ដាំងមិនទាន់គ្រប់គ្រាន់ក៏ទៅទទួលមួយជុំទៀតទើបមានរយៈទី15ហើយក្រឹងចិត្តដីនៅទិសបោនោះទើបមានកម្ដាំង15ជាដើមជាខាងដើមនៃចិត្តដីទើបជាដីពោះព្រះប្រពោះជាចិត្តដីសម្បល់លឿងចាស់ប្រដាប់ទេពអភរណៈបោសរៈបោសរៈត្រង់មករាជជាពិហនៈការកន្លងព្រះអាទិត្យជារយៈការកន្លងព្រះអាទិត្យជារយៈទី19ហើយទទួលជួរដីត្រង់ពីព្រះច័ន្ទតែថាជាចុងធាតុទើបជាធាតុដីស្ងួតព្រះអង្គាជាធាតុខ្ចោមានសម្បល់ប្រហមចាស់ជំពូប្រដាប់ទេពអភរណៈដល់កៅកៅកៅមានឯកកៅមានឯកកៅមានឯកកៅកៅមានឯកត្រង់ករាជាខរាជាលាជាពិហនៈគោចរទៅទទួលពលឹងពីព្រះអាទិត្យជារយៈទី6ហើយមកត្រឹមធាតត្រង់ទឹកនេះមកត្រឹមធាតចោលមកត្រឹមធាតចោលទៅណាអត់មានទេមកត្រង់ធាតចោលត្រង់ទិសខាងនេះបានជារយៈទី8ទើបមានកម្លាំង8ជាខាងខាងចុងទើបជាខ្យល់ប្រឡាយកាត់នៅហើយខាងទិសខាងនេះប្រែថាមានលក្ខណៈជាភ្លើងមកពីពាក្យថាអាហិនេះជាខ្យល់មានលក្ខណៈជាភ្លើងនោះគឺខ្យល់រន្ទះ
រាហូជាធាតុខ្យល់មានសម្បល់ខ្មៅងងឹតទេវភរណៈសម្រាប់ត្រង់ករុណារាជត្រង់ករុណារាជជាពីហនៈគោចរទៅទទួលពលិព្រះអាទិត្យហើយកន្លងមកត្រង់ធាតុខ្យល់ដែលត្រង់ពីកាយអង្គាតែថាជាចុងខ្យល់ជាខ្យល់ភុះទិសនេះទើបហៅថាពីយប់មកពីសត្វថាពីយប់ព្រះពុទ្ធធាតុមានសម្បល់ខៀវដូចស្លឹកឈើឬមរកតប្រដាប់ទេពអភរណៈកែវអន្តនិលត្រង់ត្រង់រាជាកាជារាជាជាពីហនៈការគោចរកំណងព្រះអាទិត្យពីដងជារយៈទី14ហើយទៅត្រង់ធាតុទឹកក្នុងទឹកចស័នជារយៈទី17ជាអន្លង់របស់ទឹកទើបរាប់ថាជាមហាសមុទ្រគឺមានលក្ខណៈជាអន្លង់ទឹកប្រសពជាធាតុទឹកមានសម្បល់ស្រទន់ប្រដាប់ទេវភរណៈជាគ្រឿងពេជ្រត្រង់ឧសភរាជជាពីហនៈគោចរទៅគោចរទទួលពលិព្រះអាទិត្យពីដងជារយៈទី14ហើយតែក្រងធៀបទឹះនៅទឹកឧត្តមជារយៈទី21ទើបមានកម្លាំង21បានទទួលប្រសាទទឹកពីព្រះពុទ្ធហើយព្រះពុទ្ធជាធៀបទឹកក្នុងមហាសមុទ្រនៅទឹកតាក់សិនអង្គឲ្យការជិតទឹកភ្លើងដូច្នោះព្រះសពទើបជារត់ទឹកលៀងទឹកលៀងដូច្នោះព្រះសពទើបជាធៀបទឹកប្រភេទទឹកលៀងពណ៌កាយគឺគ្រឿងប្រដាប់អភរណៈនេះសម័យបុរាណលោកយើងមកប្រើប្រចាំថ្ងៃទាំង7ដើម្បីបានសេរីសុស្ដីជាពិសេសក្នុងពេលព្រះមហាក្សត្រទ្រង់យាងចូលទៅធ្វើសង្គ្រាមជាដើមទើបមានការថាបាទយើងការបរាជាតនេះជាតនេះទេជាតនេះដែរជាតនេះស្ថិតនៅក្នុងចក្រវាលរួមទាំងព្រះគ្រូទាំង8ទើបហៅថាអត្តព្រោះនឹងរួមកំណែទាំងអស់108កាយ108កាយ108នេះជាទីប្រជុំកំណែព្រះព្រោះរាប់ថាជាកំណែក្នុងលោកទាំងអស់ក្នុងចក្រវាលដងមូលនេះលោកបានជា108នាវៀងមានទេវតាព្រះព្រោះបាញ់ភៀកជាម្ចាស់ប្រចាំរក្សានាវៀងមួយអង្គចំណែកកិច្ចការសូត្រមន្តឬភាវនាឲ្យមានរឹកដាច់ចាស់ខ្លាំងខ្លាឬធ្វើអ្វីនីមួយនីមួយដោយសារគ្រប់គ្រងត្រូវ108គ្រាប់ប្រសិទ្ធីចំនួន108ដងសោកសែង108ចំឡាក់គេថាចងចាំកាយប្រគ្រោះចូលអានេះព្រះវិភុមោសារោរាព្រះភុទេវាបាបកហាមេតាចន្ទោពុទ្ធោជីវោសុប្រោទេវាបណៈសុខតហាបាទប្រគ្រោះមានអតិតអង្គាសៃនឹងរិហូសុប្រគ្រោះមានចង្គុតប្រព័ន្ធប្រកែកជាវិញ្ញាណធាតុទើបកាន់យកកំណើតពីអង្គរទឹកទិសតាក់សិនដោយសភាវៈមានសម្បល់ពណ៌ណបគុណប្រដាប់ទេពអភរណៈចំពូណុតចំពូណុតស្វាចំពូណុតអត់មីហ៎នេះចំពោះនោះគេមានល្អចឹងទេអស្ចារ្យពូនោះត្រង់នេះករាជជាពិហនៈគោចរទៅទទួលពលឹងពីព្រះអាទិត្យជារយៈទី6ហើយវិលទៅបញ្ចប់នៅទិសខាងត្បូងទទួលប្រសាទធៀបបន្ថែមទៀតទើបមានកម្លាំងវិញ្ញាណបរិបូរណ៍ឡើងហើយចូលទៅក្រងក្នុងកណ្ដាលចក្រវាលជារយៈទី6ទើបមានកម្លាំង9អត្តគោជាធៀបទាំងពណ៌ដល់ផ្ទៃធម្មតា
ការកែដែលជាវិញ្ញាណធាតុចូលទៅរួមជាមួយហើយនឹងជាបាត់គ្រោះនឹងសុខគ្រោះដែរព្រះគ្រូឬធាតុនោះនោះក៏បន្ថែមកម្លាំងខ្លាំងខ្លាំងឡើងបាទអញ្ចឹងបាទអរគុណណាស់បាទអរគុណណាស់នឹងគឺជាអ្វីដែលយើងបានកសិលប្រាប់នៅក្នុងមេរៀនបាទបាទអ្នកមិនទាន់យល់គឺអត់បានរៀនតមកតែពួកឃ្លីបវីដេអូរបស់យើងមាន2ហើយមានថ្ងៃអាទិត្យមុនខ្ញុំបានឡាយបង្រៀនមួយវគ្គថ្ងៃសៅរ៍នេះខ្ញុំឡាយបង្រៀនមួយវគ្គទៀតព្រោះថ្ងៃអាទិត្យខ្ញុំជាប់រវល់កម្មវិធីនៅហែបត្រៃដងទីផ្សំចឹងនៅចឹងយើងយល់ពីពណ៌របស់កាយអាយើងយល់ពីកាយហ្នឹងឯងតែគេត្រូវពាក់អាវតាមកាយប្រចាំថ្ងៃក្នុង4តារាសាស្ត្រគឺការពាក់ហ្នឹងគឺវាពាក់តាមថ្ងៃហ្នឹងឯងដូចជាព្រះអាទិត្យព្រះអាទិត្យគឺមានសម្បុរក្រហមស្រស់ក្រហមស្រស់អញ្ចឹងគឺថ្ងៃអាទិត្យដើម្បីកិច្ចការងារធ្វើការងារជាតាហានជាមន្ត្រីប្រជុំជាព្រះមហាក្សត្រគឺត្រូវតែពាក់អាវក្រហមស្រស់អាពាក្យក្រហមនេះខ្ញុំសួរថាចាស់បរាណហ្នឹងដឹងរាប់ពាន់ឆ្នាំហើយមិនមែនទៅគេទៅមើលឃើញឥឡូវវិទ្យាសាស្ត្រគេថាក្រហមហ្នឹងទេគឺថាគឺគេអានាឃើញតាំងពីដើមមកមូលរាសាស្ត្ររបស់យើងហ្នឹងអញ្ចឹងគឺព្រះអាទិត្យគឺពណ៌ក្រហមស្រស់អញ្ចឹងណាហើយដល់ពីបសៅពណ៌ខ្មៅគំអញ្ចឹងគឺថ្ងៃសៅរ៍គឺពាក់អាវខ្មៅអញ្ចឹងការជាពិធីបុណ្យសពថ្ងៃសៅរ៍គឺគេពាក់ខ្មៅពិធីសពហើយប៉ុន្តែប្របីនេះសពយើងថ្ងៃសៅរ៍យើងពាក់សទៅវិញអានេះប្របីនេះយើងប៉ុន្តែកបិតថ្ងៃសៅរ៍ពាក់ខ្មៅអញ្ចឹងបានជាគេនៅប្រទេសថៃអីកាលណាមានពិធីសពគេពាក់អានេះពាក់នឹងអាវនោះមានសញ្ញាខ្មៅនោះមានតែសញ្ញាកាត់ទុកពីព្រោះគេបូជាសពឬកប់សពអីគេឲ្យកប់នៅថ្ងៃសៅរ៍ហ្នឹងថ្ងៃសៅរ៍ហ្នឹងហើយដូចជាឆ្នាំហ្នឹងកាលណាដែលយើងករណីតាមតារាសាស្ត្រគឺហៅថាភ្លុកហើយភ្លុកនោះគឺករណីទៅតាមចលសកលអាចហ្នឹងប៉ុន្តែបើមានប្តីប្រពន្ធណារៀបការនៅថ្ងៃសៅរ៍ហ្នឹងគឺមិនយូរទេត្រូវលែងគ្នាគឺបែកបាក់គ្នាឈ្លោះគ្នាលែងគ្នាឬគ្រោះថ្នាក់ដល់ជីវិតពីព្រោះអីពីព្រោះជាថ្ងៃគ្រប់របស់ថ្ងៃតារាសាស្ត្រអានេះវាកាលីព្រោះសៅវាជាប្រភេទកាយធាតុភ្លើងចង់ហើយវាជាកាយបត្រូននឹងសម្រាប់តែឆ្នាំហ្នឹងឯងគឺថ្ងៃសៅហ្នឹងវាជាធាតុភ្លើងហើយមានសម្បល់ពណ៌ខ្មៅពណ៌ដល់ពេលប្រច័ន្ទប្រច័ន្ទធាតុដាក់ពណ៌សក្បក់ចឹងថ្ងៃច័ន្ទនឹងវាអាចពណ៌សក្បក់សស្គួរនឹងហៅសស្គួរហ្នឹងឯងហ្នឹងគឺជាប្រច័ន្ទហើយដល់ពេលពហុបោះវិញគឺស្គាល់សម្បល់លឿងចាស់គឺកាយនឹងពណ៌ចឹងហ្មងបាទកាយនឹងគឺពណ៌ចឹងហ្មងគឺពណ៌លឿងចាស់គឺបោះហ្នឹងហើយដល់ពេលអង្គាពណ៌ក្រហមចាស់ឬក៏ពណ៌ចម្ពូកាយចម្ពូឬក៏ពណ៌ក្រហមចាស់វាខុសពីព្រះទឹកវាពណ៌ក្រហមស្រស់ក្រហមឆើតដល់ពេលអង្គាពណ៌ក្រហមហ្នឹងប៉ុនក្រហមចាស់កាយហ្នឹងពណ៌ក្រហមចាស់ឬក៏ហៅពណ៌ចម្ពូហើយដល់ពីរាហូសម្រាប់រាហូគឺវាពណ៌ខ្មៅងឹតហ្មងខ្មៅហ្នឹងក៏ងឹតណាសម្រាប់រាហូដល់ពេលពុទ្ធពណ៌ដូចជាស្លឹកឈើពណ៌ខៀវស្លឹកឈើឬក៏ពណ៌ដូចកែវមរកតអាហ្នឹងគឺជាពណ៌របស់កាយពុទ្ធដល់ពេលពណ៌សឹកពណ៌សដែរតែមិនមែនសរិបចាំទេវាសសតុនសកសសតុន
អញ្ចឹងអានឹងគឺជាប្រភេទពណ៌របស់កាយនឹងទាំង7នឹងដែលយើងពីដើមពីយើងអានឹងយើងមកធ្វើជាអាយសម្រាប់ពាក់ប្រចាំថ្ងៃទាំង7នោះសម្រាប់ប្រចាំថ្ងៃទាំង7នឹងអញ្ចឹងយើងត្រូវរៀនបន្តពីថ្ងៃអាទិត្យក្រោយយើងរៀនតទៅទៀតហើយក្នុងការរៀនតរបស់យើងហ្នឹងគឺមិញយើងបានអានហើយយើងបានអានមេរៀនរបស់យើងដែលយើងដេញកម្លាំងធៀបតែយើងរើឃើញ6 8 10 12ក្នុងបាបគ្រូតែសូមគ្រូយើងរើឃើញប្រចាំ15ពុទ្ធ17កោះ19សុខ21អីហ្នឹងដែលយើងរើហ្នឹងគឺយើងបានអានមកហើយហើយទៅក៏មកទៅយើងនឹងរៀននៅក្នុងកម្ពីលោកធាតបន្តិចបន្តពីរៀនកម្ពីលោកធាតមកយើងសរុបកម្លាំងនិងចំណាយរវាងធាតនីមួយនីមួយរវាងផ្កាយនីមួយមួយហើយគឺយើងនឹងសិក្សាទៅពេលវេលាវិលជុំវិញរបស់ផ្កាយនីមួយមួយទៅនឹងព្រះអាទិត្យហើយបន្តមកទៅយើងរៀនតក្សាខ្លះយើងរៀនលេខអតៈដើម្បីឲ្យជុលក្នុងក្បួនឲ្យច្បាស់ហើយយើងនឹងរៀនលក្ខណៈតារាសាស្ត្រប៉ុន្តែម្ដងមានពេលប្រហែលបរិញ្ញាហើយត្រង់ថាតបជេរដល់ខ្ញុំបង្ហាញបង្រៀនឲ្យឡាយហ្នឹងដើម្បីបានជាអាជីពដើម្បីប្រយោជន៍វាចាប់ទុកតែខ្ញុំបោកប្រាស់អីខ្ញុំសុខចិត្តបរិញ្ញាគ្នាដល់បីមួយអ្នកខ្ញុំចុះឡាយឲ្យមើលហ៎ព្រោះខ្មែរយើងក៏បាក់អាមនុស្សទៀងក្រងវត្តគេជេរហើយខ្ញុំសូវចូលចិត្តអារឿងគេជេរអូយើងធ្វើជាប្រយោជន៍ពិតៗតែគេជេរតែយើងបោកប្រាស់គេអីគេអត់ចូលចិត្តដែរអឺហ្នឹងហើយអូមានអ្នកពិសុំឲ្យបរិញ្ញាតទៀតយោជោចច្រើនបាទមានប្រយោជន៍ណាបាទអត់អីស៊ីណានទីគាត់សុំលើកទឹកចិត្តគាត់ព្រឹងព្រូបន្តបរៀនវិជ្ជាតារាសាស្ត្រទៀតតាហ្នឹងហើយយើងត្រូវបញ្ចប់ការសិក្សារបស់យើងបាទយើងបញ្ចប់ការសិក្សារបស់យើងនៅថ្ងៃហ្នឹងហើយសូមឲ្យបងប្អូនយើងអ្នកសិក្សាទាំងអស់ថាខ្ញុំមករៀននេះមិនមានប្រយោជន៍ថាឲ្យបងប្អូនហ្នឹងទៅសិក្សារឿងនឹងដើម្បីប្រយោជន៍ចាំបាច់ទេបងប្អូនបានយល់ពីចំណេះចេះដឹងនឹងដើម្បីរសារក្បួនតពតូនតាយើងណាហើយបើសិនបើចេះតែជេរហើយកាខ្ញុំបោកប្រាស់អីណាអាម៉ែអត់ឆ្លាតលើស៊ីអីខ្ញុំបានលើស៊ីដល់ទេហ្នឹងហើយហើយខ្ញុំគាត់ទៅជួយសពផ្សាយរៀនដល់បងប្អូនយើងដែលគាត់មិនបានដឹងនឹងបានរៀនខ្លះខ្លះចឹងទៅហើយពីព្រោះវាជាវិជ្ជាអកបានផងដែរមិនគេបើករៀនទេបើគេបើករៀនក៏អត់មានខ្ញុំនឹងរើអ្នកតារាសាស្ត្រនឹងរើមិនស្គាល់ឃើញមានតែច្បាស់តែចនីសោកាអន្តសាពេបេបាណេណោសត្វទាំងឡាយទាំងពួងតែដល់ហើយនៅសំហើយជាសានបាត់សេចក្តីទុំទៅតែដល់ហើយនៅភ័យសំហើយជាសាបាត់ភ័យទៅតែដល់ហើយនៅសេចក្តីសោកសំហើយជាសាបាត់សេចក្តីសោកកលោសំបានគុំវាសំជម្រាបលា